សូមជម្រាបសួរបងប្អូនជំនួសភាសាថ្្វាយបង្គំព្រពពុទ្ធព្រះស័ងរបរកាយវិចារចិត្តអឺមើលព្រះវិហារបណ្ដាបណ្ដាពួកខ្ញុំសូមរកនៅទីតាំងដើម្បីធ្វើការផ្សាយថ្ងៃនេះពួកខ្ញុំស្ថិតនៅក្នុងទីតាំងមួយគឺព្រះវិហារដែលកំពុងតែសាងសង់នៅបន្ទាយលងវេកវត្តមួយនេះគឺវត្តសុភីរងសៃនៅក្នុងប៉រវេននេះប៉រវេនវត្តនេះគឺជាវត្តដែល បងគិតអំពីវត្តសិង្ហសេកបងនឹកថាវត្តនេះគឺក្នុងចំណោមវត្តសិង្ហសេកវត្តនេះគឺការកសាងបានតិចតួចជាងគេប្រៀបធៀបជាមួយនឹងវត្តតន្លែងកែងឬក៏វត្តអឺឥន្ទ្រីវត្តប្រាំទេពប្រាំទេពគឺវត្តនេះទៅនឹងសាងសង់ឃើញទេនៅវិហារវិហារទៅនឹងសាងសង់ហើយនឹងអឺសាលាឆោទានអីជាដើមអញ្ចឹងបងកុំបាច់ចូលជ្រៅពេកអត់ទេ គោកន្លែងសាលាពលសភាអត់ទេអញ្ចឹងនោះនោះ lain នោះប្រាសាទហើយមកវិញនោះពូយើងតរកព្រះអាទិត្យនេះសាលាឆោតទីនពេលទៅចាស់ចាស់មកសុំសិលអីនៅទីនេះហើយកន្លែងដែលនោះកន្លែងសាលារៀនរបស់ផ្សងឬសូសំលេងផ្សងកំពុងតែសួតធွာនេះហៅជាក្លាំងអស់ឬក៏កន្លែងបូជាសពកន្លែងអីហើយមកទៅសាលារៀនអត់អីតែសាលារៀន ខ្ញុំគិតថាប្រហែលជានៅទីនេះសមរម្យជាងគេហើយព្រះយើងអាចនៅទីនេះចោះអូខេណាស់ចាំបន្តិចជំនួសវាសាអឺណាស់ចឹងថ្ងៃមិញនៅកំពង់ស្ពឺឥឡូវនេះពួកខ្ញុំមកដល់កំពង់ឆ្នាំងហើយណាស់នៅបងស្រាំយុពួកខ្ញុំមកដល់កំពង់ឆ្នាំងហើយ ចាំវិញកម្ពស់ស្ពូនរបស់ស្រុកថ្ពងទៅមកដល់អាភ្នំអរ៉ាហ្នឹងភ្នំអរ៉ាជាភ្នំដែលខ្ពស់ជាងគេនៅស្រុកខ្មែរ1000អា813ម៉ែត្រណា72គីឡូម៉ែត្រកម្ពស់ជាភ្នំដែលខ្ពស់ជាងគេជានៅជាជួរភ្នំក្រវាញចេញពីពូស័ក្តិចេញពីកម្ពុជាឆ្នាំ កំពង់ស្ពឺដល់កម្ពុជាកែបนาะណាជនរួមភាសាថ្ងៃនេះគឺជាសំណួរចម្លើយណាថ្ងៃនេះគឺជាសំណួរចម្លើយបងប្អូនជនរួមភាសាអាចសួរសំណួរឲ្យច្រើនសួរសំណួរឲ្យច្រើនពូខ្ញុំនិងភាយយាមបកស្រាយមើលម្ដងមួយម្ដងមួយអឺទូរស័ព្ទអឺមួយទៀតណាសូមពូថ្ងៃនេះសង្ឃួរចម្លើយពូខ្ញុំធ្វើប្រើទូរស័ព្ទ បានប <sighs> <builds Donald Trump> ៃម well ឺសនួរចំឡាយនេះគឺជាវេទិកាសនួរចំឡាយតែពួកខ្ញុំមានសនួរតុជមួយនៅទីនេះតុជជុនរួមភាសាជួយឆ្លើយដែរណាបងភេងស្រីរតน์បងតាណាសនួរថាជាជាងដែលយើងអង្គុយស្ដីបន្ទោសឬក៏ស្ងោចសសើជុនរួមភាសាខ្មែរពីអតីតកាល ថាពួកគាត់អត់ណាស់ព្រៀបដៃខ្មែររួយឬក៏គាត់អស្ចារមែនអាចកសាងអង្គរវត្តបានជាជាងដែលយើងយកពេលវេលាយកធនធានចំណេះជំនាញរបស់យើងអង្គុយប្រមាថឬក៏សរសើរបងអាប់បន្ទោសស្ដីឬក៏តក្រហល់ត្រេកអត្រេកអាលនៅស្នាដៃតើយើងបានធ្វើអីឥឡូវតើយើងបានធ្វើអីដើម្បីជាតិនេះបច្ច័យបងនេះណាស់បងចាន់ធឿននៅលងវិញបងលីហួរតើយើង បានធ្វើអីហើយកំពុងធ្វើអីនឹងនឹងធ្វើអីបន្តទៀតដើម្បីការព িৎ ជាតិមាតុភូមិជាជាងដែលយើងអង្គុយបន្ទោសមីដឹកនាំបច្ចុប្បន្នថាអន់ឬក៏អអស់ចាអូមីដឹកនាំនឹងអអស់ចាតើយើងបានធ្វើអីហើយយើងបានចូលរួមធ្វើអីហើយដើម្បីឲ្យជាតិប្រទេសកម្ពុជាឲ្យប្រជាជាតិខ្មែរຮູ້នៅតាមអ្វីដែលពួកយើងប៉อม ប្រាថ្នាដែលយើងចង់បានណាបងលងតោឡាសានថ្ងៃនេះគឺជាវេទិកាសន្និសុធចម្លាយជំនួសភាសាចង់ដឹងរឿងអីដែលតាក់ទន់នឹងជាតិបន្តបង្កើតសន្និសុធចម្លាយថ្ងៃនេះគឺជាវេទិកាសេរីហើយរាល់ដងពួកខ្ញុំត្រូវតែយកវេទិកាហ្នឹងឆ្លោយនៅសន្និសុធឲ្យពួកខ្ញុំមានតែថ្ងៃនេះអត់ទេបើទោះបីជាពួកខ្ញុំដាក់ថាតើយើងបានធ្វើអីយើងកំពុងធ្វើអីយើងនឹងនឹងធ្វើអីដើម្បីជាតិមាតុភូមិ សពមកជន់រួមភាសាភាជារិះរកគ្រប់មទូវាយចូលរួមចែករំលែកគម្រិតផងដែរតើយើងធ្វើអីហើយតសភាសុំជើញបើសិនជាអត់ច្បាស់ដោយសំលេងសូមអាចាក់ប្រាប់ពួកខ្ញុំផងក៏បន្តែបើអត់ច្បាស់រូបភាពអីដោយសារដំណបនេះវាចូលមកជ្រៅហើយដាច់សយ៉ាតដែរมันជានៅក្បែរផ្លូវធំពេកទេដូច្នេះសេវាគឺអត់សូវល្អ ផងដែរក៏ប៉ុន្តែសូមឲ្យសំលេងច្បាស់គឺជាអវ័យដែលពួកយើងអាចធ្វើការទុព្វអ្នកតំណងគ្នាបានហើយរូបភាពសូមទុកជាអាទិភាពទី2ប៉ុន្តែបើសិនជាអត់ច្បាស់ច្រើនគ្នាពួកខ្ញុំអាចចេញទៅហៀងច្រកឬក៏ផ្លូវយើពោលដោយសារតែនៅម្ដុំនេះវាហៀង ប្រៃរៀងប្រៃមកយើងអាចទៅក្រៅអាចទៅខាងក្រៅវាល្អដែរអញ្ចឹងខ្ញុំសូមបញ្ជាក់រឿងបរិធនបတ်គ្លីសម្រាប់ឲ្យបងប្អូនជំនុំពិសាទថ្ងៃនេះបានដឹងផងដែរនោះគឺជាវេទកាសំណួរចម្លើយបើបងប្អូនអាចជួយឆ្លើយឆ្លើយថាតើអ្នកបានធ្វើអ្វីខ្លះហើយដើមបីជាតិពាក្យថាជាតិគឺមាននយោបាយពាក្យថាជាតិគឺមានបូរណភាពប្រំណែនទៅគោកអាកាសពាក្យថាជាតិគឺមានពលរដ្ឋប្រយោជន៍របស់ពលរដ្ឋ តើក្នុងចំណោមទាំង3នេះអ្នកបានចូលរួមធ្វើអ្វីខ្លះហើយឧទាហរណ៍បានចូលរួមធ្វើអ្វីខ្លះហើយអំពីការថែរក្សាបូរណភាពព្រំដែនទឹកកោកអាកាសបានចូលរួមធ្វើអ្វីហើយនៅក្នុងការថែរក្សានយោបាយផ្លូវខ្មែរនឹងអាចចូលរួមឆាយបੰដាបੰដាមកចុះពួកខ្ញុំបន្តិចទៀតនឹងបំពេកនៅសំណួរមួយនេះដើម្បីធ្វើជាគោលហើយបងប្អូនអាចបង្កើតសំណួរនានាពពាន់ជាមួយនឹងចំណុចនេះ ថ្ងៃនេះគឺកតាបកិច្ចរបស់ពុរដ្ឋចម្ពោះជាតិនៅវីដេអូភាគទី1072ថ្ងៃនេះគឺត្រូវជាថ្ងៃប្រ հ ေါក3រោចខែស្រាពឆ្នាំជូតឆាត់្វស័កពុទ្ធសករាជ2564ត្រូវជាថ្ងៃទី23ខែកក្ដាឆ្នាំ ៣ធួរកាប់ផ្សាយពីម៉ោង5កញ្ញារហូតដល់ម៉ោង7កញ្ញាសម្រាប់បងប្អូនជនពិការដែលចង់បានអីកิសាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះសូមដាក់លេខទូរស័ព្ទទៅអ្នកទំនាក់ទំនងពួកខ្ញុំនៅទំនាក់ទំនងទៅក្នុងរយៈពេល1អាទិត្យបើនៅតែអត់ឃើញទេសូមដាក់ កបានជាត្រឡប់មកវិញចុះមានទៀងសភើកិច្ចប្រជុំវិសនភាពទីក្រុងប៉ារីសមានទៀងសភើករដ្ឋធម្មនុញ្ញឆ្នាំ93សិពភពប្រវត្តិសាស្ត្រដែលសិសិតឲ្យលោកតាវ៉ាន់ឌីកអ៊ុនគឺសភើកសបិននៃការពត់ផង់ដែរចា៎លោកគឹមអតតនធ្លាប់មានបងប្អូនដែលមានសំណួរនៅឡាយទីអឺជំនួសវិសាអ្វីដែលពួកខ្ញុំប្រស្នើអត់ទាន់មានសំណួរអ្វីដែលពួកខ្ញុំចង់ចង់ចែករំលែកជាមួយនឹងអារីជាមួយចាន់ទីង អឺគំន <laughs> so so ិតថាអ្នកខ្លះនឹងអង្គុយសរសើរថាបើពាក់បរោះខ្មែរអស្ចារមែនក៏សាងអង្គរក៏សាងហេដ្ឋារចនាសម្បន្ធដែលសកលលោកស្ងើចសរសើររហូតដល់ទុករបស់ទាំងអស់នោះទៅជាបេតិកភណ្ឌពិភពលោកទៅទៀតប្រាសាទ ប្រាសាទនានាជុំវិញជុំវិញអង្គរប្រាសាទនានានៅឯប្រាសាទដំបានសម្បូរព្រៃគុកហើយនឹងទីកន្លែងដីធាយទៀតនៅបាត់ដំបងនៅកំពង់ចាមបានคล้ายទៅជាវត្ថុដ៏មានតម្លៃរបស់សកលលោកកាត់ថ្លៃមិនបានដែលសកលលោកបានຈັດទុកថាជាពេតិកភ័ណ្ឌពិភពលោកទាំងជាបិដងវែងទាំងសម្រិយដូចជាសិល្បៈនានាលខោនខោលជាដើមត្រូវបានຈັດជារបស់ពិភពលោកពេតិកភ័ណ្ឌគឺបានន័យថាជា សំភារៈទាំងឡាយណាដែលត្រូវបានមិនអាចលក់ដាច់ឬក៏លក់មិនបានកាត់ថ្លៃមិនបានហៅថាបេតៈកភាន់ពិភពលោកបានន័យថាមនុស្សជាតិជារបស់ដែលត្រូវបានគេចាត់ទុកជារបស់មនុស្សជាតិជាជាងដែលយើងអង្គុយតែសើតែบ่ពាក់មរោះវីរៈជនរបស់ខ្មែរដ៏អស្ចារ្យអាចថែរក្សាការពៀននៅរបស់ទាំងអស់នោះឬក៏អង្គុយបងអាច បងអាប់ខ្មែរខ្មែរអនណាខ្មែរសម័យមុនអនណាម៉ែឪយើងអនណាជីដូនជីតាជាទួតយើងអនណាយួន ਸੀਂ ចិនអាមេរិកកាំងរំលោភខ្មែរខ្ទីខ្ទីអស់ហើយខ្មែរអនណាខ្មែរអនណាតើយើងຖືអីហើយអង្គុយរសើគេបន្តែខ្លួនឯងຖືអីឥឡូវនេះអង្គុយបងអាប់ចោលប្រមាថវាយប្រហារអ្នកពីមុនពីមុនចោលអ្នកຖືអីហើយអ្នកຖືអីហើយបងគំថៃបងញេតម៉ៅអង្គអង្គអង្គ អូសកកញ៉ប្រហើយជាបងចង់ដសេអង្គតសោមទីដល់ជំនួយមភាសាតើយើងធ្វើអីហើយតោះបើបួលគ្នាបង្កើតស្នាដៃឲ្យខ្មែរចំនួនកូនយើងចំនួនចៅយើងចំនួនទួតលួតលាយើងម្ដងមើតោះថ្ងៃហ្នឹងចែកគ្នាតើអ្នកបានធ្វើអីហើយបងលូនវិសាលបងវិសាលអិនតើយើងធ្វើអីហើយធ្វើអី អូតិ ਹਾ មមួយទៀតអ្នកខ្លះអង្គុយទៅសើមេទឹកនំបច្ចុប្បន្ននេះអូអស្ចារ្យណាស់មេទឹកនំនឹងធ្វើអាគីកកប់មេធ្វើផ្លូវហេថារចនាសម្ព័ន្ធថាសុកប៉ុប៉ុណ្ណឹងហើយចង់បានសុកប្រមាណទៀតមានសន្តិសុខសន្តិភាពប្រសើរមេទឹកនំឲ្យចាំអ្នកធ្វើអីហើយណាបងទឹកភ្នែកផ្នែកថ្មក្រោមតើអ្នកធ្វើអីហើយប្រូសាវឌីបងអ្នកវិភ័យឯក្រិចធ្វើអីហើយឬក៏អ្នកខ្លះអង្គុយបង្អប់មេទឹកនំអនណា ព្រមលោបសត្វមនុស្សណាកាប់បំប្រាញ់ផ្លេឈើលក់រ៉ែលក់ខ្ទិចលក់គទីលក់ព្រៃលក់បឹងលក់តន្លេលក់ប្រាសាទខ្ទេចអស់ហើយខ្មែរវប្បធម៌សង្គមធម៌លេអស់ហើយអង្គយតបងអង្គយជិងអង្គយស្អីបន្ទុះចង់អ្នកធ្វើអីហើយតសួរខ្លួនឯងនៅធ្វើអីអាឡៃតសាសាអាឡៃបងអាប់គេហើយចង់ធ្វើអីអង្គយស្អីបន្ទុះម៉ែអើខ្លួនឯងជីដូនតាខ្លួនឯងជិទួតជិលួតជិលៀមវិរៈជនវិរៈបរិយរបស់ខ្លួនឯងសរសើរចាស់យើងធ្វើអីហើយ តាអរីបងនួនខកលបងសោមចន្ទាលបងលបងទោះបីជាលបងជាប្រសងហើយក៏ដោយចោះប៉ុន្តែការពុតរបស់លបងនៅតែជាពូចខ្មែរដដែលបុយ2គេឲ្យលះបងអស់ហ្នឹងប៉ុន្តែលះបងពូចសាស់ខ្លួនឯងកើដែរលះបងអរអស់ប៉ុន្តែលះបងម៉ែឲ្យខ្លួនឯងកើដែរ ਨੇ ឲ្យច្បាស់ណាជំនួយភាសាអ្នកខ្លះគេថាប្រសងមិនអាចចូលរួមធ្វើនយោបាយបានទេប្រសងនៅឆ្ងាយពីនយោបាយប្រសងមិនគួរខ្វៃខ្វល់អំពីបញ្ហាសង្គមទេចាំកាន់ដុំឆ្ែកចាំលុបប្រសងចាញ់អំពីជាតិមកចាត់ទុបប្រសងជាអីនុងប្រសងគឺជាអ្នកថែរក្សាគ្របសម្បត្តិអសសាសគ្របសម្បត្តិភាសាគ្របសម្បត្តិអសសិលគ្របសម្បត្តិវប្បធម៌ប្រពៃនីទំលៀមទុំ លោកទួតសម្បត្តិក្បួនយុទ្ធសាសធ្វើសង្គ្រាមក្បួនយុទ្ធសាសការពៀជាតិសុំទៅរកវត្តអារាមរៀនសូត្រផងមិនទាន់រៀនសូត្រអំពីព្រះពុទ្ធសាសនាផងហ៊ានប្រមាថសិលសមាធិបញ្ញាគឺជាក្បួនដឹកនាំជាតិដ៏អស្ចារ្យណាសន្តិសុខសន្តិភាពរបស់ពុជសាសន៍មួយស្ថិតតើពុជសាសន៍នោះប្រតបត្តិ សាឡាធរទាំងអស់គ្នាបានត្រឹមត្រូវអត់ស ਿਲ 5ស ਿਲ 8ស ਿਲ 10តើយើងមានសមត្ថភាពនៅក្នុងចាត់បានត្រឹមត្រូវ100%ហើយទៅនៅមានបញ្ញាទេតោះអតនឃើញមានបងប្អូនស៊ូថ្ងៃនេះគឺជាវេទិកាសំណួរចម្លើយបងតាំងឃៀងហងស៊ូហេតុអីបានចិត្តប្រើចំនួនភាសាសំណួរមួយគឺបងតាំងឃៀងហងបានស៊ូតើហេតុអីបានចិត្តប្រើជំនួមភាសាហេតុអីប្រើជំនួមភាសា ទី1តើប្រទេសកម្ពុជាដឹកនាំយកយកអីមកដឹកនាំប្រទេសយករបបអីដឹកនាំប្រទេសណាហ្វាណូបងច័ន្ទថនសុខុនតឡាសានបងអានៀងបងអានៀងបងអូនទីផ្លេចហ៊ឹមផ្លេចហើយបងបូនាដើម្បីដឹកនាំប្រទេសតើគេយកអីដឹកនាំប្រទេស ដឹកនាំប្រទេសតែគឺយកអីដឹកនាំប្រទេសច្បាប់តើច្បាប់នៅក្នុងកម្ពុជាតើច្បាប់សរសេរភាសាអេភាសាខ្មែរភាសាខ្មែរចាប់បងខ្ញុំកើតនៅជនជាតិចាមរស់ក្នុងប្រទេសនេះតើខ្ញុំគោរពច្បាប់សរសេរអសរអារាប់ឬក៏ខ្ញុំគោរពច្បាប់សរសេរអសរខ្មែរសរសេរអសរខ្មែរចាប់បងខ្ញុំជនជាតិចារាយស្អូចក្រឹងទំពូនភូណងចោងកាចកក្វែត ប្រោលក្ខជាជនជាដើមភៀតតិចនានាតើខ្ញុំគួរតែតើខ្ញុំគួរតែគោរពច្បាប់ដែលសរសេរអសត់ដើមជនជាដើមភៀតតិចទេឬក៏ត្រូវអសរខ្មែរអសរខ្មែរចំពោះខ្ញុំកាន់ព្រះពុទ្ធសាសនាឬក៏កាន់អ៊ីស្លាមសាសនាកាន់យេស៊ូកាន់ហិណ្ឌូកាន់ប្រមាញ់សាសនាឬក៏ខ្ញុំអត់មានខួររឿងសាសនាទាំងអស់តើខ្ញុំនៅខាងកោនបាប់អសរអីអសរខ្មែរ ចាប់បងខ្ញ uh ុំស្រឡាញ់សំរងសីស្រឡាញ់លោកហ៊ុនសែនស្រឡាញ់លោកលោករនៈសេហ៊ុនស៊ិនពេជ្ររនៈសេរំដោះជាតិលោកតាសឿនសានឡាក់ខ្ញុំស្រឡាញ់គណៈបកនយោបាយនិននៃការនយោបាយបកគុលនយោបាយផ្សេងផ្សេងតើខ្ញុំត្រូវគោរពច្បាប់អីបើខ្ញុំយល់ក្នុងប្រទេសកម្ពុជាច្បាប់ខ្មែរអសរអសរអីអសរខ្មែរភាសាអីភាសាខ្មែរខ្មែរទៀតជំនួយភាសាចាប់បងខ្ញុំខ្មៅឲ្យវិញហេសសៅភាសាឲ្យស្គូឬក៏ខ្ញុំមានរឿងដោយគូ បងប្អូនជំនួសភាសាមានរៀងដូចជាកណ្ដុលដូចជាស្វាដូចជាទេវតាដូចជាហង់ដូចជានៀកដូចជាអីទៅប៉ុន្តែយើងកើតយើងមានកំណើតកើតជានៅក្នុងប្រទេសមួយឈ្មោះថាកម្ពុជាតើយើងទាំងអស់គ្នាដែលមានមុខមាត់មានមានអាជំនឿផ្សេងៗគ្នាតើពួកយើងត្រូវគោរពចាប់អីខ្មែរខ្ញុំអត់ចង់និយាយច្រើនពេកទេបណ្ដៃដោយសារសំណួរហ្នឹងសំណួរដុំគីរបស់បងខៀងហុងណា ក៏ចូលដល់បើជុំរួមភាសានេះព្រោះយើងមានពុទ្ធសាអីក៏ដោយតែរសនៅក្រៅមេឃនិងលើដីជាមួយគ្នាពួកយើងប្រើអសរខ្មែរយើងប្រើភាសាខ្មែរនោះគឺជារឿងមួយប៉ុន្តែយើងត្រូវគោរពខ្មែរទាំងអស់គ្នាគឺអសរខ្មែរចឹងបានពួកខ្ញុំប្រើពាក្យជំនួមភាសាទី2ជំនួមភាសាអើយទីនេះជំនួមភាសាទីនេះជំនួមភាសាទីនេះ ពេលតែប្រាវវិទ្យាជនរួមភាសាខ្ញុំឃើញវាញួយយើងតែដាក់នៅខាងលើនោះតែម្ដងនោះទៅអត់អីមកខាងនេះចុះព្រោះចង់បានចង់បានវិហិធ្វើមិនតាន់ហើយទេជនរួមភាសាបើសិនបើចង់ចូលរួមកសាងវត្តអីអាចប្រាប់បានវត្តសុភីទាំងសៃនៅក្នុងខេត្តកំពង់ឆ្នាំងដដាលទេក៏ប៉ុន្តែណានៅនៅទីនេះគឺ វត្តមួយនេះគឺវត្តកំសាត់បន្តិចប៉ុន្តែវាមានប្រវត្តិសាស្ត្រច្រើនតំបន់នេះគឺជាតំបន់ដែលមានលក្ខណៈជាប្រាសាទ100ជើង100ប្រាសាទឯណោះ120ប្រាសាទណាអញ្ចឹងអញ្ចឹងនៅក្នុងបរិវេណនៃលង្វែកពួកខ្ញុំបអស់តាមមករកលើបងប្អូនឆ្ងល់ថាពួកខ្ញុំបអស់តាមមកដើម្បីអីព្រោះចង់សិក្សាឆ្វេងយល់ថាតើអអ្វីនៅសម័យលង្វែកខ្មែរឯករាជ ក្រោយសម័យបាយបាក់អង្គរសតវត្សរ៍ទី12សតវត្សរ៍ទី13គឺខ្មែរលេងអៃកេរិយហើយក្នុងរយៈពេលជិត200ឆ្នាំ300ឆ្នាំរហូតដល់សតវត្សរ៍ទី15សតវត្សរ៍ទី16គឺខ្មែរជិត100ឆ្នាំណាស់ពី1500រហូតដល់1600គឺខ្មែរបានអៃកេរិយអញ្ចឹងអៃកេរិយជាតិរបស់អឺសុភីជិតទៅផ្លឹកជួនកាឃើញណាស់ណាស់យាត់ឃើញតែមួយកណាទៀតឃើញតែកបាលគេឆ្ងល់លោកខ្ញុំឃើញមកពេញឃើញសុភីឃើញតែឆ្ងាស់នេះ ជន្ទរ <Adams> ួមភាសាខ្ញុំនិយាយខ្លីៗចុះណាទី1ព្រោះច្បាប់ជាតិទី2ច្បាប់អន្តរជាតិកិច្ចប្រពំពៀងសន្តិភាពទីក្រុងប៉ារីសរសេរជាភាសាខ្មែរថៅគេប្រទេសអង់គ្លេសដែរគេសរសេរបារាំងដែរគេសរសេរចិនរុស្សីប៉ុន្តែរសេរខ្មែរហើយច្បាប់នេះជាច្បាប់អាយការពីជាតិមិត្តភូមិការពីទាំងព្រំដែនការពីទាំងនយោបាយអធិបតេយ្យការពីទាំងសិទ្ធិមនុស្សការពីរបបប្រជាធិបតេយ្យសេរីពហុបកទុលាការអេរិកនីតិរដ្ឋការពីការស្ដារកសាងកម្ពុជាលំវិញដូច្នេះហើយថាជន្ទរួមភាសា នឹងនរភាសាមួយទៀតទោះបីជាយើងមានកំណើតកើតជាជាជំនឿជាដើមវិទ្យាជាជំនឿជាផ្នែកវិទ្យាជាជំនឿជាតិខ្មែរមានគណោនៃនៃពូជអំពូផ្សេងគ្នាប៉ុន្តែយើងស្ដាប់ខ្មែរបានយើងនិយាយភាសាខ្មែរយើងស្ដាប់គ្នាបានយើងត្រូវតែស្រឡាញ់គ្នាយើងឈប់ឲ្យគេកាត់សំឡាប់យើងនេះគឺជាចំណ ائد សំខាន់ណាចំនួនភាសានៅពេលគេសំឡាប់យើងគឺសំឡាប់យើងអីនេះគេចងអល់មកខ្ញុំហើយគេថាខ្ញុំយួនមើលមុខនោះមកដោយហោជាមិញចឹងគេឃើញមុខសភីដោយចិន គេថាចិនគេមើមុខបងភាខៀងហុងបងតាំងគ្រៀងហុងថាជាចិនឬក៏អាមេរិកហះបងស្រៃបងបងបងស្រីមុនបងមុនស្រីបាត់มารយៈទៅណាណាស់ផានិតច្បាស់ហើយជុំរួមភាសាព្រោះពួកយើងត្រូវតែថែរក្សានៅវប្បធម៌ជាតិអសសះគឺជាប្រលឹងវប្បធម៌វប្បធម៌រលត់ជាតិរលាយភាសារលត់ យើងបាត់បងឥឡូវសាកនិយាយយួនដល់អរគញមកមកប្រទេសខ្មែរនិយាយយួនដល់អរគញលោមើកងដឹងដែរចង់ដឹងសាកលោមើមើនិយាយយួនដល់អរគញលោមើតើតាយើងលប់ភាសាខ្មែរចោលទៅកុំឲ្យរៀននៅសាលាសាកលោមើមើយកភាសាយួនមកធ្វើជាភាសាទី1យកភាសាចិនមកធ្វើជាភាសាទី1យកភាសាអង់គ្លេសយកមកធ្វើជាភាសាទី1សរសេរច្បាប់ជាស្រាប់អសរយួនច្បាប់សរសេរជាច្បាប់អសរចិនច្បាប់សរសេរអសរអាមេរិកស្រសេរអសរអង់គ្លេសសាកលោមើតើដឹងអាខ្ ណោះណោះបបប៉ុណ្ណឹងសិនមានសំណួរទៀតអីសុភមិញបានលួចមើលបងសុបានធូផានិតបងសំរិទ្ធស្មីបងព្រានផូនបងកែមលែងនីយមណាស់ជំនុំភាសាត្រកូលត្រកូលទោះបីជាយើងម៉ែអឺផ្សេងគ្នាតែយើងត្រកូលនិយាយភាសាខ្មែរណោះបងចៅមរិទ្ធអត់សូវច្បាស់ទេប៉ុន្តែសំលេងច្បាស់ទេបងផានិតសរសេរថាខ្ញុំមិនទាន់បានធ្វើអអ្វីដើម្បីជាតិនោះទេ តែចាប់ពីថ្ងៃនេះទៅខ្ញុំនឹងធ្វើជាពលរដ្ឋល្អដើម្បីប្រទេសខ្មែរខ្ញុំនឹងខំរៀនប្រវត្តិសាស្ត្រខ្មែរកិច្ចប្រំពៀងប៉ារីហើយក៏ចូលរួមធ្វើនយោបាយនិក្ខេញកលៃនឹងផណិតប្រកបមិនខ្ញុំសួរសំណួរហើយមានអ្នកខ្លះថាអត់ចង់ធ្វើទេមិនដឹងម៉េចក៏ចង់តែខ្ញុំសួរសំណួរហ្នឹងខ្ញុំសួរថាតើអ្នកចង់ដឹកនាំប្រទេសទេតើបងប្អូន240រូបចង់ដឹកនាំប្រទេសទេ ថ្ងៃនេះវេទកាសាធារណៈជំនួសភាសាបទបិយខ្ញុំបានបានដាក់នៅសំណួរមួយជាគូលដើម្បីតែចេះគ្នាជាមួយសហភាកុំឲ្យផ្លិចតើគេជាងដែលយើងអង្គុយសរសើរឬក៏បង្អាប់មេដឹកនាំសម័យមុនមុនសរសើរដែលគេបង្កើតស្នាដៃបង្អាប់ព្រោះគេធ្វើឲ្យជាតិយើងស្ទើរតែរលាយឬក៏អង្គុយសរសើរមេដឹកនាំបច្ចុប្បន្នថាកំពុងតែធ្វើឲ្យជាតិកម្រើនឬក៏បង្អាប់ថាមេដឹកនាំបច្ចុប្បន្នធ្វើឲ្យជាតិរលំរលាយតើយើងបានធ្វើអីហើយយើងកំពុងធ្វើអីហើយយើងយើងនឹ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 ងធ្វើអី ខ្លួនមិនព្រមធ្វើអីទេអង្គុយរារនាសាគេចாបន្ទាប់ពីយើងស្លាប់ទៅកូនយើងចៅយើងគិតយ៉ាងម៉េចស៊ីពេហ៎ស៊ីពេយើងយល់ពីស៊ីពេប៉ះណែស៊ីตำ្នៃគេគេตำ្នៃយើងហិចាប់បើយើងអត់ធ្វើអីផងមានសល់គេដែរឧបទិហេតុ៣សាមទានសេដ្ឋកិច្ចចិនយោអស់យួនយកខ្ទេចបរទេសគ្រប់គ្រងដីទន្លេបឹងបัวសមុទ្រព្រៃឈើរ៉ែអស់កូនយើងចៅយើងមានអីស៊ីយើងអត់ធ្វើអីទាំងអស់ហ៎ ស្អីក៏មិនធ្វើរារឯងងាបងខ្មែរស្រឡាញ់ខ្មែរជិ່ນរួមភាសាជិ່ນរួមភាស <right> ាអង្គុយបន្ទោសគេបងអាប់គេថាគេអន់ណាដាក់ក្នុងប្រទេសដោយឈួតដោយឈួតហើយចាស់យើងធ្វើស្អីយើងធ្វើស្អីបងអង្គុយតែទៅសើចគេយើងអត់សើចអីទាំងអស់ពួកគ )right> េគេជាតែធ្វើទៅហើយយើងគាត់ធ្វើតែបងអង្គុយនិងបងអាប់គេជេរគេប្រមាថគេតើយើងសើចអីអើ ស ਾਲ មកហ្នឹងមកជេរហ្នឹងបកកែជេរសំទៅ20ឆ្នាំក្រោយស ਾਲ ជេរហើយចាស់កូនយើងនឹងយករឿងជេរឲ្យស្អីទៀតហ៎ហាយកការឈឺចាប់ការមួយមកក្អាយក្អាយសំទៅ20ឆ្នាំទៀតយើងស ਾਲ អីណាបងស្រីមុនខ្ញុំដឹងបងមុំទីតាខ្ញុំបានតែលួចមើលឲ្យថាបងមុំណាស់បងនួនបងនួនកောက်អរៈគុណអរៈគុណគឺអនឹងរបងកូនខ្មែរពលកោក្រៅភព សុខសบายបងតោះខ្ញុំសុំបញ្ជាក់បន្តិចតើអ្នកចង់ធ្វើមេដឹកនាំជាតិទេបើអ្នកមិនចង់ធ្វើមេដឹកនាំទេចឹងពេលយួនមកដឹកនាំខ្មែរអ្នកកុំភ័យណាអ្នកកុំតក់ស្លុតណាឲ្យយួនដឹកនាំទៅណោះបងសោមបងសោមតាំងអីហើយនឹងបងសោមសុក បងបងបងសោមសុកាថាហូជីមិញគាត់និយាយថាកូនចៅខ្មែរនឹងឡាវមិនបានទេអោះខ្ញុំអត់ដែរដឹងរឿងនឹងដែរបងសោមសុកាអ្វីដែលខ្ញុំបារម្ភមិនយំមិនបារម្ភរឿងហូជីមិញនិយាយអីទេអ្វីដែលពួកខ្ញុំបារម្ភបារម្ភថាពួកខ្ញុំកំពុងធ្វើអីនឹងធ្វើអី ហើយកុលដៅរបស់ពួកយើងដែលខិតខំប្រឹងប្រែងធ្វើនេះតើអាចខタイរក្សាការពៀវទឹកដីខ្មែរបានឲ្យរបៀបណាហើយកូនចៅចំនួនក្រោយនៅពេលដែលបានដឹងស្នាដៃរបស់ពួកខ្ញុំហើយតើពួកគេនឹងត្រូវតែយកស្នាដៃនេះយកទៅបន្តដោយរបៀបណាមុខងារទូនីតិរបស់ពួកខ្ញុំខ្ញុំមិនអង្គុយបារម្ភថាសត្វត្រៅរបស់ខ្ញុំខ្លាំងប៉ុណាទេអ្វីដែលពួកខ្ញុំបារម្ភថាសត្វត្រៅចូលមកច្រកណាក៏ហែងត្រូវតែត្រូវដែរដាក់ហែងឲ្យសំណំហែងចូលពីខាងក្នុងឯង ឯងចង់មកបំផ្លាញពុយសាសនេះសិលសមាធិបញ្ញាជួយបានណាបើសិលសមាធិជួយมันបានកម្លាំងសាមគ្គីដោយប្រើសិលសមាធិជួយបានទេបើកម្លាំងសាមគ្គីសិលសមាធិបញ្ញាជួយมันបានយើងចេះច្បាប់ខ្មែរទាំងអស់គ្នាឲ្យច្បាស់ជាងយួនឲ្យច្បាស់ជាងចិនឲ្យច្បាស់ជាងអាមេរិកយើងស្គាល់ប្រវត្តិសាស្ត្ររបស់ខ្លួនយើងស្គាល់ទីតាំងភូមិសាសខេត្តកំពង់ចាមនៅឯណា ត្បូងគុំនៅឯណាក៏ចេះចឹងត្រៃរតនគិរីមណ្ឌលគិរីឧដុង្គមានចិត្តបន្តីមានចិត្តពូសັດបាត់តំបងបៃលិនសៀមរៀបកំពង់ធំកំពង់ស្ពឺកំពង់ឆ្នាំងកោះកុងតាកែវកម្ពូតកណ្ដាលព្រៃវែងស្វាយរៀងកណ្ឡុកកណ្លៀងនៅកន្លែងណាខ្ញុំនឹងចេះឲ្យអស់ហើយខ្ញុំនឹងសរសេររូបមន្តនឹងទុកឲ្យកូនខ្មែរចំនួនចំនួនកៅរៀនថានេះជារបៀបកសាងភូមិ នេះរបៀបកសាងភូមិដែលមានដីល្អនេះរបៀបកសាងភូមិដែលមានភូមិច្រើននេះរបៀបកសាងភូមិដែលទឹកលិចមិនជក់មិនឈរនេះរបៀបកសាងភូមិដែលមានតែមានតែមានតែរ៉ែសតនៅក្រោមដីលៈពួកខ្ញុំនៅតែបន្តធ្វើរឿងនេះពួកខ្ញុំមិនធ្វើរឿងផ្សេងទេដូច្នេះសត្វត្រូវខ្លាំងឬក៏ខ្សោយយើងត្រឹមដឹងបានប៉ុន្តែมันទៅអង្គុយប្រមាថសត្វត្រូវឬក៏សរសើរសត្វត្រូវឡើយ ការងាររបស់ពួកយើងអាចមានពេលធ្វើរឿងហ្នឹងទេអង្គួយខ្លាចសត្រូវតើសល់អីអង្គួយសរសើរសត្រូវតើសល់អីប៉ុន្តែបើដឹងថាល្បិចសត្រូវដែលចង់ឆ្លៀនភៀនខ្មែរគឺចំណិតខសោយរបស់វាគឺច្បាប់អន្តរជាតិកិច្ចប្រឹងប្រែងសន្តិភាពទីកុងប៉ារីសតោះបបួលគ្នាធ្វើឲ្យកិច្ចប្រឹងប្រែងសន្តិភាពទីកុងប៉ារីសនេះឲ្យចេះឲ្យចេះត្រកូលខ្មែរចេះទាំងអស់ត្រកូលខ្មែរត្រូវរៀនទាំងអស់ហើយពួកយើងចាប់ដើមពីណាទៅចាប់ដើមពីម្នាក់ទៅ ចាប់ដើមពី2អ្នកទៅចាប់ដើមពី280រូបកំពងទាសនានេះទៅចាប់ដើមពីពួកយើងទៅប្រាសាទអង្គរវត្តดុំថ្មនៅប្រាសាទអង្គរវត្តនិងดុំថ្មនៅនៅភ្នំបូកូមួយណាស់កាត់ថ្លៃមិនបានប្រាសាទดុំថ្មនៅប្រាសាទអង្គរវត្តត្រូវបានសកលលោកស្ងើចសរសើរមួយดុំណាស់ដោយមួយดុំណាស់ប៉ះ ឬប pues ានច ke. ាត់ទុកជាបិតិកភាន់ពិភពលោកតែភ្នំបូកូប្រយ័ត្នតប្រហែគេយកគេដំគេតັບគេច្រងគេជ្រັບគេគេងគេកັບគេកាប់គេបំផ្ទុះគេទីអស់ហើយលើហើយសម្បត្តិសេដ្ឋកិច្ចពឹបគេហុំគេផ្ពាត់គេដាក់យកលុយយើងជាខ្មែរឡើងលើភ្នំបូកូក៏យកលុយដែរប្រយ័ត្នប្រយ័ត្នណាស់បងសរិមមិនឥឡូវអង្គុយថាឥឡូវរ៉ៃអស់ហើយរ៉ៃអស់ហើយតើបងធ្វើអីដើម្បីឲ្យរ៉ៃអសល ណាមើលកម្ពុជាអស់ប្រេះហើយចង់អ្នកធ្វើស្អីហើយនឹងសູ້ខ្លួនឯងសູ້ថាខ្លួនឯងធ្វើអីសູ້ខ្លួនឯងធ្វើអីចង់ធ្វើមេរដាក់នំទេអត់ទេចឹងប្រយ័តចិនមកដឹកនាំប្រទេសតែថាទៅអង្គួយទៅដែរកុំនៅស្ងៀមពូអ្នកមិនចង់ដឹកនាំប្រទេសមែនទេផណិតមែនទេសູ້ថាចង់ដឹកនាំប្រទេសទេអត់ទេខ្លាចគេថាលួបអំណាចល្មោបអំណាចចុំកណ្ដុំឆែប ហើយចាប់បើយួនចង់មកហើយធ្វើជាមានតំណាំយើងមិនដែរគុំតា slot ព្រោះយើងមិនចង់អើហើយចាប់បើខ្ញុំមិនចង់មានបើអ្នកមិនចង់តើអ្នកចង់ធ្វើជាម្ចាស់ប្រទេសទេចង់ទេចង់ធ្វើជាម្ចាស់ប្រទេសទេฮะបើចង់ធ្វើជាម្ចាស់ប្រទេសអ្នកមិនស្គាល់ប្រទេសផងតើធ្វើម្ចាស់ប្រទេសយ៉ាងម៉េចហឺអីលោអ្នកស្គាល់ថាវប្បធម៌ខ្មែរមានអីខ្លះទេ តើស្គាល់សង្គមវិទ្យាខ្មែរពាក្យនេះពាក្យបច្ចេកទេសទៀតតើស្គាល់កងសង្គមវិទ្យាខ្មែរមានអីខ្លះទីតើស្គាល់អធិបតេយ្យភាពតើនយោបាយក្នុងការដឹកនាំនយោបាយក្នុងប្រទេសរបស់ខ្មែរនិងនយោបាយកៅប្រទេសរបស់ខ្មែរតើដឹកនាំបែបណាហៅថាដឹកនាំដើម្បីប្រយោជន៍ខ្មែរតើមានដឹងថាយកគោលការណ៍អអ្វីមកដឹកនាំប្រទេសទើបខ្លាយទៅជាមេដឹកនាំខ្មែរទេ តោះបូរណភិបដែនដីខ្មែរតើយកអីមកការពារទៅបូរណភិបទឹកដែីគឺព្រំដែនទឹកគោកខ្មែរມັນត្រូវបានគេកັບគេងມັນត្រូវបានគេលួចឆក់ប្លន់ມັນត្រូវបានគេបំលំធ្វើយ៉ាងមិនเตรียมតាទឹកដែីខ្មែរដែលបាត់បង់ដល់ខុសច្បាប់ត្រឡប់មកវិញតាមអវ័យបានតើយកអីញ៉ះបងអាហៀបងសេរីមុនលោកបងអនិច្ឆាវិយោ ខ្ញុំប្រកាសណាអាចមើលពីចម្ងាយមិនមិនច្បាស់ជំនុំវាសាវិជិរានោះថ្ងៃនេះអបអនមកមើលបងដែរសុំស្វាគមអោសាញ់បងបੰនបੰនបងបੰនបੰនបងបੰនបੰនបងរស្មីពាកនឹងបងយល់ឃ្លានឹងទេកောက်កောက်សឹកមាត់ប្រដោកឆ្អែតពោះករបីអី បងបੰនបੰនខ្ញុំសួរសំណួរបងមួយបងតសេឃ្លៀនឹងតើបងយល់ឃ្លៀនឹងមានន័យថាយ៉ាងម៉េចទេបងបੰនបੰនអាចជួយបញ្ញល់តិចមកបងអ្នកសេឃ្លៀនឹងបងអូនបងទាំងអស់ខំកោកោកសឹកຫມាត់ត្រដោកបណ្ណែប្រហែលជាដោកបងតសេអញ្ចឹងឆ្អែតຫມាត់ក៏បីបងយល់ឃ្លៀនឹងទី1 တီពីបងគិតថាកោកោករាល់ថ្ងៃនេះគឺជារឿងដែលមិនគួរធ្វើអ่ะបើមិនគួរធ្វើតើគួរធ្វើរឿងអីវិញបងបិណ្ណបិណ្ណជួយឆ្លើយផងឲ្យបងបង្ហាញគំរូផងតើបងបានធ្វើអីហើយដើម្បីខ្មែរខ្ញុំសូមប៉ុណ្ណឹងសុភីដល់វិញសុភីម្ដងណានេះឯងក៏បានខ្ញុំមានសំណួរមួយ មានសំណួរមួយដើម្បីធ្វើការឆ្លើយនៅសំណួររបស់បងកែមលៃជានិយមដែលបងបានសួរហើយនឹងសង្ឃឹមតើបងចូលរួមឆ្លើយនៅសំណួរដែលខ្លួនឯងឬក៏ជាការពិចារណាផងបងថាបើអ្នកបង្កើតច្បាប់มันបានខ្វាយខ្វល់ផងហ្នឹងតើធ្វើឲ្យច្បាប់អនុវត្តយ៉ាងម៉េចហើយបងបានបញ្ជាក់ cleap ផ្សេងទៀតខ្ញុំសូមអានក៏ប៉ុន្តែអត្ថន័យដែលបានសរសេរនៅសំណួរគឺបងសួរថា បើអ្នកបង្កើតច្បាប់គឺមិនបានខ្វល់ខ្វាយអំពីច្បាប់ផងនឹងតើយើងត្រូវធ្វើដូចម្ដេចខ្ញុំសូមឲ្យបងមានជំនឿពីនៅក្នុងសំណួរមួយនេះនេះប្រសិនបើសំណួរមួយនេះមានចេតនាពិតចង់ធ្វើឲ្យច្បាប់ចូលរួមអនុច្បាប់អាយអនុវត្តត្រឹមត្រូវតាមដំណើរការនីតិវិធីដើម្បីបង្កើតសន្តិសកដើម្បីបង្កើតសន្តិភាពនិងខ្ល้ายទៅជាប្រទេសនីតិរដ្ឋ ប្រជាធិបតេយ្យតែបើមិនចង់ឲ្យមានកាអនុវត្តច្បាប់សំណួរឬក៏គំនិតមួយនេះបើគ្រាន់តែផ្សួរឬក៏គ្រាន់តែបញ្ចេញអារម្មណ៍ឲ្យអស់ចិត្តឲ្យអស់នៅកំហឹងឲ្យអស់នៅការខកចិត្តខូចចិត្តក្រំគ្រៀមនោះសូមជ្រើសរើសចោះជំរើសទី1បងថាបើគេបង្កើតច្បាប់ហើយតែគេមិនអនុវត្តផងនឹងតើយើងអាចធ្វើអីបានប្រហែលជាបងភ្លេចថាយើងគឺជាពលរដ្ឋ គឺជាពលរដ្ឋដែលបានជ្រើសរើសមេដឹកនាំនយោបាយព្រោះការដឹកនាំតាមបែបប្រជាធិបតេយ្យពលរដ្ឋគឺជាអ្នករើសមេដឹកនាំនយោបាយតាមរយៈការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវដែលបង្កើតឲ្យបាននៅនីតិបញ្ញត្តិ គន្លែងបង្ការច្បាប់ព្រោះិនបើយើងមើលថាផលគឺគន្លែងបង្ការច្បាប់គន្លែងនៅក្នុងការទ្របពិន័យតាមដានអំពីច្បាប់ការបង្ការយន្តការអំពីការអនុវត្តច្បាប់សួរថាបើមើលតាមខ្សែដែលកើតចេញជានីតិបញ្ញត្តិគឺគន្លែងបង្ការច្បាប់នោះតើកើតចេញមកពីណាសោកសោកពួកគាត់ដែលកាន់នៅដំណើរមុខងារនឹងស្ថាប័នទាំង3ដែលខ្មែរមានគឺនីតិបញ្ញត្តិនីតិប្រតិបត្តិនិងនីតិតឡាកាកើតឡើងដោយឯកឯងឬក៏កើតឡើង ពីពោរដ្ឋជាអ្នកទៅរើសពួកគាត់តាមរយៈការបោះឆ្នោតដោយសេរីនឹងត្រឹមត្រូវបើពោរដ្ឋជ្រើសទីមួយបើពោរដ្ឋជាអ្នកដែលរើសពួកគាត់ទៅកាន់ដំណើរមួយនឹងនីតិបញ្ញត្តិនីតិប្រតិបត្តិនិងនីតិតឡាកាដែលមានចេតនាថាចង់ឲ្យនីតិបញ្ញត្តិគឺជារដ្ឋសភាប្រដ្ឋសភារបស់ជាតិកម្មជារបស់បកកម្មជារបស់ អតិពលរបស់បកគលណាម្នាក់ឬក៏ដើម្បីតែប្រយោជន៍ណាមួយកុំឲ្យនិតិប្រតិបត្តិចេះតែដើរអនុវត្តច្បាប់ដើម្បីឲ្យតែប្រយោជន៍របស់ខ្លួនដើម្បីឲ្យតែប្រយោជន៍របស់ក្រុមបកពួកអំណាចឬក៏ពង្រឹងតែអំណាចរបស់ខ្លួនមិនខ្វល់អំពីដំណើរការនៃការអនុវត្តច្បាប់តរិះសោះបបងឬក៏គំនិតនេះចង់ឲ្យតុលាការគឺជាតុលាការឯករាជ្យយកច្បាប់ធ្វើជាគោលនៅក្នុងការកាត់សក្តីនៅក្នុងការបញ្ជាអំពីភាពយុត្តិធម៌ហើយពរដ្ឋជាអ្នកទៅរឺ ពួកគាត់ទាំងបីស្ថាប័នដែលខ្ញុំបានបញ្ជាក់នឹង head away ពេលដែលរើសបានហើយនៅពេលដែលស្ថាប័នទាំងបីមិនបានអនុវត្តត្រឹមត្រូវតាមទូននីតិកាតព្វកិច្ចយើងបែរទៅជាអ្នកដែលដេកស្ដុកស្ដឹងយើងបែរជាអ្នកដែលដើរចេញយើងបែរទៅជាអ្នកស្ដីបន្ទោសយើងបែរជាអ្នកអង្គុយខកចិត្តអង្គុយខូចចិត្តប្រងើយកន្តើយធ្វើអ្វី ព្រោះិនបើយើងមានពេល10ឆ្នាំថាយើងត្រូវធ្វើឲ្យនិតិបញ្ញត្តិនិតិប្រតិបត្តិនិងនិតិតឡាការអាចអនុវត្តត្រឹមត្រូវចុះឥឡូវពេល10ឆ្នាំហ្នឹងយើងអង្គុយតែខុសចិតរាល់ថ្ងៃឬក៏ពេល10ឆ្នាំហ្នឹងថា345នេះគឺយើងចូលរួមនៅក្នុងការបើម្នាក់ គ្រាន់តែតាមដាននៅរដ្ឋសភាមួយបើមានអ្នកគ្រាន់តែតាមដានដំណាងរៀនរបស់ខ្លួនមួយឬក៏បីអ្នកឬក៏ប្រាំអ្នកគេចោះថាចែកជាក្រុមដើម្បីធ្វើការដើម្បីស្វែងយល់អំពីពួកគាត់ទាំងអស់ហ្នឹងបើយើងស្គាល់ពួកគាត់នៅមុខងៀតនៅទូនីទីនៅកាតាបេកិច្ចហើយតើតើពួកគាត់អាចប្រងើយកន្តើយអាចអង្គុយ លើច្បាប់បានទៀតទេជាពិសេសបើយើងជាអ្នកដែលស្គាល់ទូននីតិកតាបកិច្ចរបស់ពួកគាត់តាមດ້ານទូននីតិកតាបកិច្ចប្រើសិលសមាធិបញ្ញាបើគេមិនអនុវត្តបើអ្នកដែលកាន់ទូននីតិទាំងអស់នឹងមិនអនុវត្តយើងចូលរួមជំរុញយើងចូលរួមទ្រពនិញយើងចូលរួមតាមດ້ານតែមិនមែនចូលរួមបោះបង់កតាបកិច្ចជាពរដ្ឋមិនមែនចូលរួមទុកឲ្យពួកគាត់បាត់ថាពុករលួយ ត្រាំ ਦੇ កម្រិត1ហើយយើងបន្តប្រងើយកន្តើយឲ្យពុករលួយដល់កម្រិត5ឲ្យរលួយឲ្យវល់ឲ្យมันអាចដោះស្រាយបាននេះជាជំងឺទី1ដែលខ្ញុំចង់បញ្ជាក់ថាបំមានពេល10ឆ្នាំនៅក្នុងការរោគយុតសាស្ជាពិសេសគឺធ្វើជាពលរដ្ឋសកម្មបើយើងជាពលរដ្ឋសកម្មហើយតាមេទទួលនយោបាយលមុំលមុំចង់បោកប្រាស់យើងយើងជឿកើតទេគឺអត់ បាយយើងគឺជាពរត់ដែលប្រកាន់ភ្ជាប់សិលសមាធិបញ្ញាគេគ្រាន់តែធ្វើឲ្យត្រីមួយកន្ត្រក់ស្អុយមួយហើយប្រមាទស្អុយទាំងអស់ហើយយើងដល់ចាញ់ហើយបើយើងគឺជាពរត់សិលសមាធិបញ្ញាយើងនៅដល់ចាញ់ឬក៏យើងរកវិធីសាស្ត្រថាបើមន្ត្រីដែលពាក់បោកគលដែលពាក់ស្ល ជាមន្ត្រីពុករលួយមួយពុករលួយតែមួយទេ9ឬក៏ចំនួនផ្សេងទៀតគឺជាចំនួនដែលល្អដែលយើងនៅតែបន្តចូលរួមនៅក្នុងការបំពេញតួនាទីកបតាក់កិច្ចរုပ်ប៉ិនិតតាមដំណំពីផែនការចូលរួមជួយត្រួតប៉ិនិតមើលអំពីកានឧបវត្តផែនការចូលរួមជួយផ្សព្វផ្សាយចូលរួមជួយគៀងគងនៅធនធានចូលរួមនៅក្នុងការសិសេរគុណិតផ្ដាល់អវ័យដែលយើងអាចធ្វើបានដើម្បីឲ្យផែនការដែលបានដាក់អនុវត្តចេញឋានៈភូមិឋានៈខុំ3ឆ្នាំ5ឆ្នាំនោះអាច អនុវត្តបាននេះជំរើសទី1ជំរើសទី2ដូចបងសិសេគឺបងរងចាំចោះពីព្រោះចង់ឲ្យអ្នកអនុវត្តច្បាប់អនុវត្តច្បាប់គឺមានតែអ្នកដែលអនុវត្តច្បាប់នោះខ្លួនឯងចាប់ដើមអនុវត្តច្បាប់ប៉ុន្តែចំណុចទី1ដែលខ្ញុំបញ្ជាក់គឺកត្តាដែលយើងជាពរដ្ឋត្រូវតែបំពេញតួនាទីកាតព្វកិច្ចរញឲ្យមានកអនុវត្តច្បាប់ជំរើសទី2ចាំ មេដឹកនាំនយោបាយដែលមានទូននីតិមានកាតព្វកិច្ចនោះដឹងខ្លួនថាពលរដ្ឋត្រូវដើរទៅពេលនៅក្នុងការអនុវត្តចាំអនុវត្តអញ្ចឹងបបងជ្រើសរើសជ្រម្រើសណាមួយជួយធ្វើការបញ្ជាក់ឲ្យហេតុអីបានជាជ្រើសរើសជ្រម្រើសណាមួយនោះខ្ញុំសូមជ្រើសរើសជ្រម្រើសចាប់តាមបំពេញទូននីតិកាតព្វកិច្ចខ្លួនឯងគឺជាពលរដ្ឋសកម្មខ្លួនឯងគឺជាពលរដ្ឋដែល ប្រតបត្តិសិលសមាធិបញ្ញាជាពលរដ្ឋដែលបានដឹងខ្លួនថារើសមេដឹកនាំនយោបាយនិងមិនដើរចោលមេដឹកនាំនយោបាយពីព្រោះជាតិនេះគឺជាជាតិរបស់យើងទីព្រោះយើងគឺជាអ្នករើសមេដឹកនាំនយោបាយយើងត្រូវតែចូលរួមទៅទទួលខុសត្រូវឲ្យដល់ទីបញ្ចប់សួរសំណួរបញ្ជាក់នេះដល់បងជួយឆ្លើយអើសំណួរបញ្ជាក់គាត់ថាបើអ្នកដែលបង្កាត់ច្បាប់មិនអនុវត្តច្បាប់ឲ្យតើយើងទៅធ្វើមិនបានសំណួររបស់បងណាគេសំណួររបស់បងកែមឡៃនិយម តាម20តំលួននេះបងកែមលែងនិយមមកបងបន្ទុំមូបែលមែលប៊នពូចិនតាតងសេងយសក់ខួចបងកែមលែងនិយមនៅទីបងប្រាប់ផងថាបងនៅខ្ញុំដឹងថាបងកំពុងមើលបងកម្ររចេញចោលពួកខ្ញុំណាស់ចំនួនវា300 285រូបអត់ដល់ម៉ោងខ្ញុំស្ួរ ថាជាជាងអគុយសរសើបប្យៈបរោះខ្មែរថាបងកោតស្នាដៃទុកឈប់សរសើធ្វើខ្លួនអីមើលតើយើងអាចធ្វើអីឥឡូវដើម្បីកូនខ្មែររាប់រយពាន់ឆ្នាំទៅមុខសរសើពួកយើងម្ដងជាជាងអគុយបងខូចបងអាប់ម៉ែឲ្យយើងជាដូនជីតាបប្យៈបរោះរបស់យើងមួយចំនួនដែលធ្វើឲ្យទឹកដីខ្មែររួយបែកបាក់តិចៗជាជាងអគុយជាប្រមាថដាក់បណ្ដាសាមេដឹកនាំមុនៗតើអ្នកធ្វើអីហើយឥឡូវដើម្បី ក <mí> ូនខ like <mí> <tries> ្ម <mí> ែរ <mí> ច -ah ំនួន <mí> កោតកោតសើនេះអ្នកត្រូវវិញចង់ឲ្យកូនចៅយើងចំនួនក្រួយជេរប្រមាថការទៀនដាក់ប្រដាសាដោយដោយឥឡូវនេះដោយឥឡូវនេះអ្នកកំពុងដាក់ប្រដាសាអ្នកដែលចំនួនមុនមុតដែលធ្វើឲ្យដីរួយដែលធ្វើឲ្យវិជាតិរលំរលាយហើយមិញសួរទៀតណាបងកែមលៃញោមសួរទៀតជាជាងដែលមកអង្គុយដសើមេដល់មុខមកថ្ងៃនេះវូអស្ចារ្យណាស់ធួរឲ្យគេកាប់មេផ្លូវហេដ្ឋារចនាសម្ព័ន្ធចុះអ្នកធ្វើអីហើយ មានដាក់នំធ្វើអង្គុយរស្ើរយ៉ាងទៅអត់ធ្វើទេមួយតែអង្គុយខត់ទៀតខោចិត្តមួយទៀតឬក៏អាមានដាក់នំម្ល៉េះអារត់សបាពីអាពុកអស់លួយខ្ញុំមកមានដាក់នំហ្នឹងក្បត់ជាតិតែលក់ជាតិអស់ហើយអាអស់ហើយព្រមរ៉ែអាជាជាងតែយើងអង្គុយនឹងអង្គុយយង់ឈីប្រមាថមានដាក់នំវាយប្រហាត្រីមួយកន្ទ្រោស្អុយមួយស្អុយទាំងអស់ហាមេខុំស្អុយតែមួយទេប៉ុន្តែថាមេខុំឲ្យតបអាចយ៉ាងឈួតទាំងអស់ណាមន្ត្រីឃុំមន្ត្រីស្រុកមន្ត្រីខេត្តតាមអ្នកនេះឈួតលីលា លួចជាតិក្បាត់ជាតិបំផាញជាតិពុករលួយចៅថាមន្ត្រីស្រុកមន្ត្រីខេត្តនឹងទូទាំងខេត្តនឹងអារលួយទាំងអស់ប្រូសៅនេះជឿជុំភាសាស្រោឌៀងគ្នាតាពេលដែលបងកែមលែងនិយមសួរថាអើបើគេមិនបើគេបង្កើតច្បាប់ហើយគេមិនអានវត្តច្បាប់ផងតើតើធ្វើយ៉ាងម៉េចទៅងាយណាស់ងាយកែលែង দেই ចាប់មើលទៅ ក៏ធ្វើអីទាំងអស់ណាស់បងបន្ទុំមែលប៊នពៅចន្ទាបើទូបីជាបងមិននៅស្រុកខ្មែរក៏ដោយមិនបាច់ធ្វើអីទេនេះតែមើលទៅកង្កែបឃើញហ្នឹងផលដាំចេកដែលចាំដែលចាំទៅកង្កែបតាមទៅបងអើយលោកអ៊ំខេនអៀងអ៊ំនៅស្រុកខាវមិនខ្វល់អីទៀតអ៊ំណោះនៅអាមេរិកអីណោះបងបងសុខាអីបងច័ន្ទសុភ័ក្រលឹមអីបងនៅស្រុកខាវតើ ខ្វល់ឯក ran ម្លេះហាបងលូនបងសារ៉ាំយู่នៅបារាំងកុំខ្វល់ពេកបងអើយមិនខ្វល់ទេនៅស្រុកគេដល់ពេលអ្នកនៅស្រុកខ្មែរវិញខ្វល់ច្រើនម៉េចម៉េចដែរធ្វើចុះតែខ្ញុំមានកូនលឹះពីរជូនណាស់បងមេងហួរឫស្ដីល្អគឺជាស្ពានចំឡងចុចចុចចុចតោះបងធ្វើសិនណាស់បងលូន បន្តកាំងងារច្បាប់របស់មេដឹកនាំដែលបន្សល់ទុកគឺជាច្បាប់ល្អល្អតែកាលពីទៀតសូមបន្តសរសេរទៀតបងខ្ញុំមានកូនលឹះពីរទី1កូនលឹះទី1សំណួររបៀបបងកែមលែងនិយមខាងដើមហើយនឹងបងប្អូនទាំងឡាយណាដែលមានអារម្មណ៍ប្រហែលគាត់ថាព្រោះអ្នកដឹកនាំគេមិនអនុវត្តច្បាប់យើងធ្វើស្អីចាញ់ណាបើកាំងលឺគេមិនធ្វើផងបើមន្ត្រីគេមិនធ្វើផងយើងធ្វើស្អីចាញ់ណាបើមានអារម្មណ៍អញ្ចឹងណានេះសម្រាប់អ្នកមានអារម្មណ៍អញ្ចឹងបងសម្បត្តិចៅតា ណាស់តើគួរធ្វើអ្វីទើបជាធូរបងតិចទៀតឆ្លើយហាសំយោថ្ងៃហ្នឹងសួរថាជាជាងដែលយើងអង្គុយបន្ទោសឬក៏អង្គុយសរសើរអ្នកដតេថាគេក្បត់ជាតិឬក៏គេស្នេហាជាតិចោះអ្នកធ្វើអីហើយដើម្បីជាតិថ្ងៃហ្នឹងអញ្ចឹងបងលូនប្រើបញ្ញាទៅបងនឹងអស់កង្វល់ច្រើនមិនខានមានរឿងជីវ័នបងសឹមសឹមសឹមប៉ុន្តែលឿណាស់យឺតទេតែលឿណាស់ ព <laughs> ួកយើងតិចទេតែច្រើនពួកយើងខោយសោះតែខ្លាំងពួកយើងមិនចាំអាចដើរទាំងវងទាំងវាដើរម្នាក់ឯងប៉ុន្តែមានមនុស្សនៅក្បែរយើងហក្ខៈចង់និយាយថានៅម្នាក់ឯងមានតែដូចមនុស្សជុំវិញខ្លួនយើងច្រើនចឹងប៉ុន្តែអ្នកខ្លះវិញនៅក្នុងវងមនុស្សហើឡងច្រើនឡងណែនណាន់តានតាប់ប៉ុន្តែគ្មានមនុស្សនៅក្បែរសោះពេលនោះនិយាយពីមនុស្សមកអូមមកមករួមមកចោមវូច្រើនណាច្រើនណាច្រើនណា ទៅស្លាប់ឬក៏ពេលអស់អំណាចឬក៏ពេលចិត្តស្លាប់គិធៈគិទ័តគិតាប់គិឆេគេប្រមាទគេដេញគេប្រយុទ្ធឬក៏ពេលស្លាប់ព្រ្លៀមគេចង់កោះភ្នូកវត្តចៅគេចង់ចូលកែងជើងអាដាមជើងស្รามជើងនោះបោះកវត្តចៅមកឲ្យឃើញគេចង់បំភ្លេចឲ្យស្អុយពេកអានកាលណារੂស្អុយពេកខិមម្ចាំងជម្រើសទី1ត្រូវចាំណាស់អ្នកដែលមានអារម្មណ៍ស្តៀងបងកែមលែងនិយមថាច្បាប់គេបង្កើតឲ្យបើគេមិនធ្វើបើគេមិនអានវត្តផងតើយើងធ្វើស្អីចេញ ស្ដាប់អារម្មណ៍នឹងឲ្យចេញស្ដាប់ខ្លួនឯងប្រទេសយើងជាប្រទេសដែលស្ថិតនៅចន្លោះយួនហើយនឹងសៀមទាំងយួនក៏ចង់បានខ្មែរទាំងសៀមក៏ចង់បានខ្មែរប្រទេសកម្ពុជាជាប្រទេសស្ថិតនៅចន្លោះចិននឹងយួនយួនក៏ចង់បានខ្មែរចិនក៏ចង់បានខ្មែរប្រទេសយើងជាប្រទេសនៅចន្លោះមហាអំណាចចិននឹងអាមេរិកខាងសូវៀតរុស្ស៊ីដែលគ្រប់គ្រងយួន ចិនក៏ចង់បានយូនសូវៀតក៏ចង់បានសៀមក៏ចង់បានអាមេរិកក៏ចង់បានជាប្រទេសស្ថិតក្នុងជំនួសភូមិសាស្ត្រនយោបាយមេរដឹកនាំស្នេហាជាតិมันអាចថែរក្សាការពារទឹកដីខ្មែរបានទេកុំសង្ឃឹមឲ្យសោះពលសាស្ត្រខ្មែរដែលលះបង់ជីវិតដើម្បីយើងជាឧទាហរណ៍ស្រាប់អបមាថាលោករុនណលធ្វើសង្គ្រាមដេញយូនឆ្លៀនពៀនតើលោករុនណលដេញចាញ់ទេ ឧបមាថាសម្ដេចសានុធ្វើសង្គ្រាមដីយួនដីអាមេរិកាំងដីចិនទេស្លាប់វ៉ាលៀនឧបមាថាលោកខុនសែនជាស៊ីមហេនសំរិនធ្វើសង្គ្រាមដីចិនដីអាមេរិកាំងដីចិនទេស្លាប់ពូសាសខ្មែរវ៉ាលៀននេះចាត់ទុកថាយើងកាន់ជើងមួយមួយយើងកាន់ជើងលោកសេនាប្រមុខលន់នល់ ក៏នៅតែមិនឃើញចេញជាផលថាខ្មែរនោះយើងកាន់ជើងសម្តេចធិនុយើងកាន់ជើងលោកឃூយុនហ៊ូនឹមលោកខៀវសំផនពលពរអៀងសារីក៏មិនឃើញខ្មែរនោះហើយយើងទៅកាន់ជើងលោកហ៊ុនសែនជាសិមហេងសំរិនយើងក៏មិនឃើញខ្មែរនោះឃើញតែខ្មែរស្រាប់ឃើញតែបាត់ទឹកបាត់ដីបាត់ដែនអាកាសហើយនេះប្រជាពលរដ្ឋនេះត្រូវការពលរដ្ឋចូលរួមធ្វើនៅយូបាយត្រូវការប្រជាពលរដ្ឋខ្មែរចូលរួមដឹកនាំប្រទេសដឹកនាំដោយរបៀបណាដឹកនាំដោយរបៀបណា ជំនួមភាសាតើអ្នកត្រូវដឹកនាំប្រទេសឲ្យរបៀបណានរណាបោះឆ្នោតរឹសគុំសង្កាត់នាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីចៅវាយខេតចៅវាយស្រុកមន្ត្រីតើមន្ត្រីបោះឆ្នោតរឹសគណៈកម្មការគុំបើអ្នកចង់ទៅបោះឆ្នោតលោកនាយករដ្ឋមន្ត្រីចង់ទៅបោះឆ្នោតរឹសគណៈកម្មការគុំតើលោកហ៊ុនសែនទៅក្នុងនាមជានាយករដ្ឋមន្ត្រីរបស់ឆ្នោតឬក៏ទៅក្នុងនាមជាពលរដ្ឋទៅបោះឆ្នោត លោកបងកាមេរ៉ាកសិកបងដោករឡាហោមយុទ្ធរិទ្ធលោកបងយิวលោកបងលោកបងអូនលោកអ៊ុជិទីគរុបស្រឡាញ់ណាណាបោះឆ្នាំលើតំណាងរាច្វ័យខេត្តគណៈកម្មការខេត្តគណៈកម្មការស្រុកច្វ័យស្រុករដ្ឋមន្ត្រីទីស្តីការគណៈរដ្ឋមន្ត្រីណាណាបោះឆ្នាំលើតំណាងរាក្រែងពលរដ្ឋអឺ នងហើយហើយថាការចូលរួមដឹកនាំនយោបាយចាប់មើលពលរដ្ឋអត់ដឹងថាបុគ្គលជាតំណាងរាសដែលយើងបោះឆ្នោតនោះជាឆ្កែឬក៏ជាពស់ឬក៏ជាខ្លាឬក៏ជាពូចខ្មែរផងតើយើងបោះឆ្នោតរឿអីរាល់ថ្ងៃបើមិនដែលស្គាល់មុខតំណាងរាសម្ដងផងមិនដែលឃើញត្រកូលតំណាងរាសមកពីណាផងមិនដែលស្គាល់ប្រវត្តិរបស់តំណាងរាសមកពីណាផងមិនដែលដឹងស្នាដៃតំណាងរាសបានកសាងស្នាដៃអ្វីផង มันដឹងថាជារបស់ជាជាជនដែលយួនរៀបចំចិនរៀបចំបារាំងអាមេរិកកាំងបរទេសរៀបចំយើងមិនដឹងថាពួកគេជាណាផងអត់ដឹងអត់ដឹងអាចយើងអត់ដឹងប្រវត្តិគេមួយក្នុងកំឡុងពេលគេដឹកនាំប្រទេសគេធ្វើតំណាងរាជតើគេបង្កើតច្បាប់អីគេសរសេរច្បាប់អីគេលុបចោលច្បាប់អីគេពង្រឹងច្បាប់អីតើគេធ្វើច្បាប់ស្អីខ្លះដើម្បីបម្រើប្រយោជន៍ក្រុមដែនប្រយោជន៍នយោបាយប្រយោជន៍ពលរដ្ឋប្រយោជន៍មន្ត្រីគ្រប់ គ្រប់វិស័យយើងមិនដែល deng ថាគេបង្កើតស្នាដៃឬក៏គេបំផ្លាញគេបំផ្លាញព្រំដែនគេបំផ្លាញអធិបតេយ្យគេបំផ្លាញឯករាជ្យគេបំផ្លាញឯកភាពទៀតយើងមិនទាំង deng ថាថាតំណាងរាស្មីមួយនេះមួយក្នុងខេត្តរបស់យើងបានបំផ្លាញឬក៏បង្កើតស្នាដៃអីផងយើងបោះច្រត់រឿងអីនោះហាមើលទៅខ្ញុំភាសាអ្នកអត់ព្រមដឹកនាំប្រទេសទេអ្នកចង់ឲ្យនរណាដឹកនាំប្រទេសឲ្យអ្នក ហេត <íamos> ុរបៀបដឹកនាំប្រទេសមិនដល់អ្នកទៅធ្វើជានាយករដ្ឋមន្ត្រីអីណាដឹកនាំប្រទេសគឺអ្នកទៅតេតាមនានគណៈកម្មការភូមិឃុំសង្កាត់របស់អ្នកចុះមានតែស្គាល់ឈ្មោះគណៈកម្មការភូមិឃុំទេឥឡូវសួរដោយឆោតមួយឆ្លៃក្នុងចិត្តបងប្អូន402រូបពេលដែរទៅធ្វើអតសញ្ញាណរបស់ម្ដងម្ដងឆ្លៃដោយស្មោះត្រង់ក្នុងចិត្តខ្លួនឯងមានបានចង់យកលុយទៅសូកដើម្បីចាប់បានអតសញ្ញាណរបស់បានទេ ចង់ធ្វើសភុគ្រួសារសភុស្នាក់នៅសភុនិយាយរួមអឯកសារច្បាប់នេះទៅមានដកលុយ12,5000 2000លុយតាមតាមឋានានុក្រមរបស់វាតើមានធ្វើអញ្ចឹងទេពេលទៅរូមេ TV ក្រឡាបញ្ជីការពីក្តីម្ដងម្ដងមានទឹកឃើញមាននារាគេຫມົດ1000ដុល្លារទៅសរសេរច្បាប់ឲ្យ2000ដុល្លារទៅ5000ដុល្លារទៅមានបានធ្វើអញ្ចឹងទេបើអ្នកបានធ្វើអ្នកកំពុងចូលរួមបំផ្លាញជាតិ អ្នកចង់បានមេដឹកនាំស្នេហាជាតិប៉ុន្តែអ្នកចិញ្ចឹមមេដឹកនាំក្បត់ជាតិជាតិមិនរស់ហាជន់រួមភាសាអ្នកចង់បានមេដឹកនាំស្នេហាជាតិតែអ្នកចិញ្ចឹមជន់ក្បត់ជាតិតែជាតិមិនរស់អត់ចូលរួមដឹកនាំជាតិទេគិតតែចូលរួមបំផ្លាញជាតិហាឲ្យបន្តមកចង់ឲ្យចាប់អនុវត្តអ្នកមើលមើលខ្លួនឯងណាខ្លួនឯងណាចាប់អនុវត្តអត់ ហេបងខបងបងកែមលេញនិយមមកស្រូនកម្ពុជាបងតាគ្រូផ្នែកចារាចរម្ដងម្ដងប៉ូលីសទៅសេស្រ <tali> ង <tali> <tali> ់តើមានដកលុយឲ្យប៉ូលីសទេពេលជីកខោច្បាប់បាត់ឆ្វេងខោច្បាប់បាត់ស្ដាំខោច្បាប់ជីអត់ពាក់មោះតើមានចូលបងលុយតាមច្បាប់ឬក៏ចូលសំរួលគ្នាទៅសំរួលគ្នាទៅតាអអត់ពាក់មោះអត់បង៦ម៉ឺនបើសំរួលគ្នាអ ចាំមើលនឹងឲ្យសប្រលតថកតៃថកតៃថកតៃចិញ្ចឹមជនក្បត់ជាតិហើយចូលរួមចិញ្ចឹមជនក្បត់ជាតិហើយឲ្យជាតិរស់យ៉ាងម៉េចฮะចាំងឲ្យស្វាយផ្លែតែខំប្រឹងចិញ្ចឹមដងកៅឌួងឲ្យស៊ីស្វាយឲ្យងាត់ខ្លួនឯងបំផ្លាញជាតិខ្លួនឯងហើយមិនដឹងខ្លួនខំប្រឹងទាំងស្នេហាជាតិរោគខំអោចស្ដីមានខំអោចឯណាមកជួយខ្មែរកើត មនុស្សមិនតែជួយផងទៅពឹងខ្មោចឲ្យជួយជំនួយមេសានេះមួយណាជំនួយមេសាខ្ញុំសុំឲ្យបងកែមលេញនិយមស្រាប់ម្ដងទៀតសុំនួរបងសុរាបើគេបង្កើច្បាប់ឲ្យគេមិនអនុវត្តផងជំនួយធ្វើអីចាច់សំខាន់យើងដែលជាអ្នករើសគណៈកម្មការភូមិឃុំសង្កាត់ដែលជាគណៈ ជាអ្នកបោះឆ្នោតរឺតំណាងរាឲ្យតំណាងរាគឺជាអ្នកបង្កើតរដ្ឋាភិបាលហើយយើងចេះហើយនោះណាបងខុងរិទ្ធីបងម៉ាក់សាណាសំស្ការគំរូអ្នកកម្ពុជាក្រៅបងហងស៊ឹងហេងបងដូចសុភ័ក្របងព្រៀនផនពីរចង់ទុគជាតិឲ្យនានាដឹកនាំរស់វិកអ្នកចេះច្បាប់មិនថាច្បាប់ភូមិបាលច្បាប់ដីធ្លីណា ច្បាប់ចរាចរផ្លូវគោកច្បាប់អីក៏ដោយជាពិសេសច្បាប់រដ្ឋធម្មនុញ្ញនិងកិច្ចពង្រឹងសន្តិភាពពីកងប៉ារី23ដុល្លារកៅ91ដែលពួកខ្ញុំផ្សាយរាល់ថ្ងៃនេះរងវិងចេះច្បាប់និងអត់ចេះច្បាប់មួយណាធ្វើឲ្យមន្ត្រីអនុវត្តច្បាប់អនុវត្តច្បាប់បានប្រសើរជាងតោះពលរដ្ឋមួយភូមិចេះច្បាប់ពលរដ្ឋមួយពាន់ភូមិសេងទៀតអត់ចេះច្បាប់ឲ្យមន្ត្រីនៅក្រੋਂការដឹកនាំនយោបាយរដ្ឋមន្ត្រីជាមួយគ្នា រមួយដែលមានពោរអាចចេះច្បាប់ស្ទើរតែ90 80 90%ច្បាប់ស្អីក្រៅមេភូមិចេះមិនទាន់ទេពោរអាចគេឲ្យជួយគ្នាពពតាម Facebook ពោរអាចគេឲ្យជួយគ្នាតាម Messenger ពោរអាចគេឲ្យធ្វើវីដេអូឡាយព្រោះសម្រាប់ឲ្យពោរទាំងឡាយណាដែលអត់ស្ូវចេះអាសឲ្យបានអានដឹងដែរអូអានឹងអញ្ចឹងណោះអូអានឹងអញ្ចឹងណោះអូអានឹងគេអនុវត្តច្បាប់ភូមិបាលអញ្ចឹងណោះអត្រានគរឋានគេអនុវត្តអញ្ចឹងណោះអូច្បាប់ចរាចរគេអនុវត្តអញ្ចឹងណោះល่ะយើងខំ រំលែកគ្នាអំពីរបៀបនៃការចេះច្បាប់ចែកទំនលែកគ្នាអំពីរបៀបប៉ឹងដល់នេះអានេះមេភូមិពុកអលួយគេធ្វើប៉ឹងចែកនេះមានគុំពុកអលួយគេប៉ឹងចែកអានេះច្វាយសោកពុកអលួយគេប៉ឹងចែកអានេះច្វាយខេតពុកអលួយគេប៉ឹងចែកអានេះរដ្ឋមន្ត្រីយកខ្នងយកខ្សែយកទៅកາງក្រុមហ៊ុនទៅកາງប៉ទៅកາງគុំនេះគេប៉ឹងចែកចែកអំពីវិធីប៉ឹងប៉ឹងហើយប៉ឹងបណ្ដាក់គ្នាដូចខចងគុំប៉ឹងម្នាក់ឯងផងម្នាក់ឯងហ្នឹងគូគុំទៅជុលជាមួយតោ ម្នេឯងនេះណាបើតោវាតែមិនតែមកក្បាលហ្នឹងយើងអាចកវត្តវាព្រោះចកូមវានៅក្នុងងាត់ហើយញ៉ាំវាលាក់នឹងកចោរទេបន្តែស្នែងយើងឯងជើងក្រោយយើងនេះណាវ៉ាក់វ៉ាក់ដាក់មកមកជើងនេះម៉ាំងបកាច់ដែរណាសំដៅទៅលើពរអាចខ្មែរដែរចេះប្រាជ្ញាសិលសមាធិបញ្ញាហើយនឹងចេះច្បាប់តែបើទៅម្នាក់ឯងចាំចាំមន្ត្រីដែរជាខ្លាជាក្រពើជាតោមកវងគ្នាគេបីអ្នកអីណា គ្នាគេប្រាំណេះគឺចេះច្បាប់ឡើងឆ្អិនហីគេចេះរំខានអារម្មណ៍យើងគេចេះសំឡុតកំរៀងកំហាយយើងយ៉ាងល្អនោះងាប់ហើយมันรู้ទេតោះធ្វើគូឆ្លាតម្ដងជំនួសភាសាខ្ញុំព្រៀបធៀបមិនចេះมันបានសំដៅថាបងប្អូនទាំងអស់371រូបនេះជាគូទេណាតែការព្រៀបធៀបបែបនេះដើម្បីឲ្យយល់ថាអំណាចគេរបស់ពលរដ្ឋនៅពេលដែលយើងនោះនៅក្នុងក្រមប្រទេសមួយយើងជាអ្នកគោរពច្បាប់មន្ត្រីរដ្ឋាភិបាលជាអ្នកអនុវត្តច្បាប់ចាប់បើយើងជាអ្នកគោរពច្បាប់ចេះច្បាប់ ច <Suce> ាប់បងយើងជាអ្នកគ្រប់ច្បាប់ចេះហើយចេះចែករំលែកអំពីច្បាប់ធ្វើឲ្យភូមិមួយរបស់យើងពោលពេញតដោយអ្នកចេះច្បាប់ធ្វើឲ្យគ្រួសាររបស់យើងពោលពេញតដោយអ្នកចេះច្បាប់ៀបធៀបមួយភូមិមួយពាន់ណាស់អត់ចេះច្បាប់សោះគ মন্ত্র ីនៅក្រមការដឹកនាំយុទ្ធរាជឬក៏ប្រធាននាយកសថាបតីតែភូមិណាដែលមានអង្ភើហឹង្សាច្រើនជាងដែលកើតចេញពី ಮಂತ್ರಿ អនុវត្តច្បាប់តើភូមិណាដែលកើតឡើងនៅក្នុងនៅអង្ភើពុករួយច្រើនជាងអំពី ಮಂತ್ರಿ ដែលអនុវត្តច្បាប់ តាភូមិណាដៃមន្ត្រីលងយាយលួជាតិលួជាតិក្បត់ជាតិបំផ្លាញជាតិបើព្រាបធៀបពលរដ្ឋដែលចេះច្បាប់និងពលរដ្ឋអត់ចេះច្បាប់ត្រូវណាហើយស្ងាត់ហើយឃើញតែអោយមេដៃអត់ឃើញបងប្អូនជួយឆ្លើយសំណួរតិចបងឃឿនសុនខ្ញុំសំណួរឆ្លើយមិនចេញសំណួរយ៉ាងមិនទៅបងឃឿនសុនពេលបោះឆ្នោតដែរកំណត់បានដល់ពេលនោះពលរដ្ឋចេះច្បាប់23ដុល្លារកៅ1មើលមិនឃើញ បាក់នយោបាយមានលក្ខណៈមិនសរច្បាប់តើប្រត់ត្រូវធ្វើអ្វីខ្ញុំអត់តនយល់បងបងឃឿនសុនបងជួយសរសេរម្ដងទៀតបានទេខ្ញុំមើលមិនយល់ខ្ញុំមើលនៅអ្វីដែលបងសរសេរមិនយល់តោះជុំរួមភាសាខ្ញុំសូមប៉ុណ្ណឹងចុះជូនពីរនឹងឯងទី1បើយើងមិនចូលរួមដឹកនាំប្រទេសទេតើយើងຕົកឲ្យណានាដឹកនាំប្រទេសទោះបីជាយើងមិនធ្វើជានាយអំប្រៃក៏យើងជាអ្នកបោះឆ្នោតជ្រើសរើសមេដឹកនាំភូកឃុំហើយនឹងតំណាងរាស្រ្តដែរទី2តើរវាង គាត់ខំប្រឹងប្រែងចេះច្បាប់មន្តហាច្បាប់តូចច្បាប់ធំជាពិសេសកិច្ចព្រមព្រៀងសន្តិភាពពីគំរូរីនិងច្បាប់រដ្ឋាភិបាលមនុស្សតើមួយណាដែលយើងនិយាយប្រ দ ងតថាយើងនិយាយនឹងត្រូវបានគេធ្វើបាបជាងតែបងមានបែបយាយបងខឿនសុនចង់សួរក alé ញមកតើតើធ្វើអ្វីខ្លះធ្វើអ្វីខ្លះឥឡូវបងចេះហើយនៅបងសួរថាបើបងចេះចុះបងចេះហើយនៅឥឡូវបងចេះបងខឿនសុនខ្ញុំនឹងងាត់ជួបជាមួយនឹងអក្យរីជាទូតឬក៏អក្យរដ្ឋទូតរបស់ភ ieck ហាតលេខឃី តើបើខ្ញុំអញ្ជើញបងមកបងមកទីហើយមកនឹងបងទីអ្នកទៅនិយាយជាមួយគេខ្ញុំធ្វើជាបកប្រែឲ្យខ្ញុំធ្វើជាអ្នកបកប្រែឲ្យប៉ុន្តែបងទៅនិយាយជាមួយគេបើគេសួរបងច្រາຍឧទាហរណ៍គេថាហេប្រទេសជប៉ុនខ្ញុំខ្ញុំអនុវត្តគិពុមភៀងសន្តិភាពទីក្រុងប៉ារីកន្លងមកឯដូចជាស្ដារហេដ្ឋារចនាសម្ព័ន្ធខ្ញុំផ្ដល់ជំនួយចាំរយៈចាយការនោះច្រើនណាស់ ទៅបារាំងស្ថានទូតបារាំងគេថាហែងាប់ហើយស្ថានទូតបារាំងជាមជ្ឈមស្ថានទូតបារាំងប្រទេសបារាំងបានជួយដល់កម្ពុជាប្រមាណជាជិត200លានស្ថានទូតអាមេរិកហូខាន់ហសានគាត់នៅនិយាយរឿងជំនួយ USAID គេជំនួយទៅលើហេដ្ឋារចនាសម្ព័ន្ធជំនួយទៅលើនយោបាយជំនួយទៅលើសិទ្ធិមនុស្សងាប់ហើយអាមេរិកនេះប្រោចជាមួយកបកដងឆ្លៃជាមួយគេយ៉ាងម៉េចយួនថាហៅកាច់ប្រពំពីអសពលភាពហៃឆ្លើយជាមួយគេយ៉ាងម៉េច ចន្ទថាចុំកណ្ដុំឆែបឃើញបោះឆ្នោតឆ្នាំ2017 2018ខ្ញុំជួយដល់លានអមេរិក5កាបោះឆ្នោតនេះខ្ញុំប្រតិភូមនីប៉ុន្តែខ្ញុំជួយខ្មែរឲ្យដឹកនាំតាមបែបប្រជាធិបតេយ្យឃើញខ្ញុំគាំទ្រការបោះឆ្នោតកន្លងមកនេះម៉េចចេះឆាយនៅបងមុននឹងយើងសួរថាតើយើងធ្វើអ្វីខ្លះទៀតបើយើងចេះច្បាប់ហើយចេះនៅហើយខ្ញុំបានឲ្យកំណត់ពីខាងដើមហើយរវាងចេះនិងអត់ចេះតើមួយណាងាយគេធ្វើបាបងាយគេក៏ហក់ពូតហោយើងងាយជឿគេជាង ចោពីមានសំណួរបន្តអញ្ជើញចាសសំណួរបងប្រាក់ស៊ីវស៊ីវណងបងបងនៅជួយបញ្ជាក់ផងសំណួររបស់បងប្រាក់ស៊ីមណងបានសួរថាបងតើធ្វើរបៀបណាបានកោះត្រលមកវិញកាលមុនគឺជារបស់ខ្មែរតែឥឡូវជារបស់គេអញ្ចឹងសូមឆ្លើយខ្លីបងប្រាក់ ស៊ីវណងបងប្រាក់ស៊ីវណងបងប្រាក់ស៊ីវណងសួរថាតើយើងអាចបានកោះត្រល់មកវិញទេបងមិនបាច់និយាយដល់កោះត្រល់ទេតើយើងអាចបានកម្ពុជាក្រោមកវិញទេតើយើងអាចបានព្រំដែនថៃណោះដែលយើងនៅជាប់ជាមួយថៃជំរំរបស់លោកពលពលអៀងសារីគ្រឹះសំផនណាជំរំរបស់ផ្នែកក្រហមដែលបានបោះមិនមែននៅក្នុងទឹកដីថៃដូចជាជំរំសៃធូជំរំខាវីដាងអានឹងជំរំក្នុងទឹកដីថៃហើយប៉ុន្តែអាចជំរំផ្សេងផ្សេងដែលមុនឆ្នាំ1983ហ៎ ជិះឯជំរំផ្សេងផ្សេងមុនក្នុងសមាសារណកម្មឆ្នាំ97 98ដែលមានរដ្ឋបញ្ហាណាជំរំជាច្រើនដែលខ្មែរក៏មានណាពេលដែលសមាសារណកម្មណាទឹកដីខ្មែរដែលបាត់ទៅសៀមមិនស្គឺដែរមិនស្អុមានអារម្មណ៍ពេលប៉ុន្តែខ្ញុំព្យាយាមដើរតាមព្រំដែនទាំងព្រំដែនជៀមព្រំដែនឡាវទាំងព្រំដែនយួនណាតោះរឿងក៏និយាយតែរឿងកោះត្រល់មួយអានោះវាលបីជាងគេប៉ុន្តែទឹកដីខ្មែរជាច្រើនទៀតបងស៊ីវណងនៅទេ ណ៎លូនីលូនីស្កាយមានសំណួរឲ្យសុភាថាសុភាមិនដាន់ឆ្លើយនៅសំណួររបស់លូនីស្កាយទេសំណួរអីគេមានដឹងទេអត់ធាន់ឃើញទេលូនីស្កាយសុំរំខានសរសេរសំណួរម្ដងទៀតណាស់បងកូនងាមហាសិទ្ធសំណួរមិនសមមិញសំណួរមិនសមមិញមិនដឹងលូនីស្កាយចង់សួរអីសុំបន្តសួរម្ដងទៀតព្រោះភ្នែកពួកខ្ញុំមានម្នាក់ពីរខមមិនច្រើនមិនសមមិញខមមិន1000ឯណោះអញ្ចឹងមិនប្រកាសថាពួកខ្ញុំមួយអស់ទេបណ្ដែមិនសមមិញពួកខ្ញុំបដោតនឹងប្រតិបត្តិដែលសំខាន់ផងជឿនោះ ទីមួយពេលដែលបងសួរថាតើបានចង់តើអាចបានកោះត្រលមួយវិញទេចំឡាយឆ្លើយថាតើទឹកដីខ្មែរកំពង់មានដែលយើងកំពង់ឆោឥឡូវខ្ញុំកំពង់ឆ្នាំងនេះនៅក្នុងក្នុងវត្តសុភីរាំងស័យនៅក្នុងប៉រិវេណខេត្តកំពង់ឆ្នាំងនេះនៅកំពង់ត្រឡាចនេះតើយើងអាចការពារបាននៅទឹកដីខ្មែរកំពង់មាននេះបោះប្រកោប្រំដែនជាមួយយួន84%ជាងតើទឹកដីទាំងអស់នោះយើងអាចការពារបានឬមិនបាននៅទឹកដីជាប់ជាមួយសៀមយើងអាចការពារបាននៅ ទឹកដ so so ីជាមួយឡាវឃើញថ្ងៃមុនលើកតបទៅកងគ្រាប់ទៅជាមួយក្នុងព្រំដែនឡាវតាយើងអាចការពារបាននៅចាំមកផ្លាតបងសៀវណាំងអ្នកបងប្អូនឯងកំពុងសួររឿងកោះត្រល់សួររឿងកម្ពុជាក្រមសួរសុំចាំមកផ្លាតខ្ញុំមានសំណួរទូទក្នុងអាសំណួរទីមួយហ្នឹងចាស់ទឹកដីកដាប្រទេសរបស់យើងជារបស់ខ្មែរហ្នឹងពិតជារបស់ខ្មែរបានឬមិនមមឯនៅហាទុនលីបងបัวសមរតភ្នំរ៉ែប្រាសាទនានាខេត្តនីមួយនីមួយ តើជារបស់ខ្មែរបានរឿងមកមិញនៅស៊ូនេះឲ្យពិចារណាមិនមែនស៊ូហ្នឹងឲ្យជន់រួមភាសាឆ្លើយទេហេតុអ្វីបារាំងនៅឥណ្ឌូនេស៊ីធ្វើជាថាប្រៀនឆ្លើយហើយមកពីបងលូនីស្កាយមិនស្ដាប់មិនស្ដាប់មិនមិញទេពួកខ្ញុំបានឆ្លើយហើយអើលោកបងលូនីស្កាយបើនៅទីនេះចាំជួយប្រាប់ផងពួកខ្ញុំមានវីដេអូខ្លីចាំផ្ញើចូលក្នុង Messenger តែម្ដងណា ចាំៗៗយើងផ្ញើជាមួយសិនជើជោព្រោះតាមពតពួកខ្ញុំបានឆ្លើយហើយថាពួកខ្ញុំនឹងផ្ញើវីដេអូឲ្យឲ្យសាតែហេតុអអ្វីបានជាមានសិទ្ធិយោដ្ឋិភាពប្រាំងឥណ្ឌូនេស៊ីណាណាឥឡូវអាចឆ្លើយបាននោះយើងយើងឆ្លើយបន្តិចចោះសុភាណាប៉ុន្តែមុននឹងសុភាតើខ្ញុំសូមឆ្លើយជាមួយនឹងបងស៊ីវស៊ីវណាំងស៊ីវណាំងដែរស៊ីវណាំងអីហៅសិនតើយើងប្រើយន្តការអីដើម្បីទីដើម្បីការពៀសទឹកដីខ្មែរដល់កម្ពុជាដឹងនៅ ណាលោកបងលោកបងដូចភ្លៀងដើមដើមឆ្នាំជីវិតមិនទៀងដូចភ្លៀងដើមដើមឆ្នាំអរប្រគុនណាលោកបងមកពីកម្ពុជាក្រោមថ្ងៃនេះសម្បូរអ្នកកម្ពុជាក្រោមសួរសិនមែនបានន័យថាពួកយើងនឹងមិនមានចេតនាចង់ទៀនទាទឹកដីខ្មែរដែលបានបងដោយខុសច្បាប់ទេក៏ប៉ុន្តែយើងត្រូវការពីអាស្របច្បាប់នេះដែលកម្ពុជាមានឲ្យរងព័ន្ធសិនប៉ុន្តែសំណួរដែលត្រូវសួរបងស៊ីវណឹងនឹងជុំរួមភាសា387រូបទៅវិញ តើអ្នកដឹងអំពីក្បួនការពាក្យទឹកដីខ្មែរដែលកំពុងមាននេះនៅ?ជឿផើង23ដុល្លារ91ផ្ញើតលេខទូរស័ព្ទនៅទីនេះចោះឬក៏ផ្ញើសារចូលក្នុងទំព័រសន្តិសុខសញ្ញាធនធានធិបទីកងព្រះពួកខ្ញុំនឹងកត់ត નોંધ ទៅ។អត់អីទេលុយនេះទីទៀតឆ្លើយសុភីឆ្លើយណាបងបងកំលៀងអត់បាត់សំបី1មីលីម៉ែត្រអត់បាត់រឿងអីខ្ញុំមិនតន់យល់ទេអត់អត់តន់យល់ទេ សំណួររបស់បងស៊ីមណាំងសួរថាតើតៅយើងអាចទៀមទាកោះត្រល់មកវិញបានទេចម្លើយរបស់ខ្ញុំឆ្លើយថាតើយើងចេះការពារទឹកដីខ្មែរកម្ពុជាមានដែលកម្ពុជាមាននេះតើចេះការពារឯនៅយកអីទៅការពារចូលអីទៅការពារការពារដោយរបៀបណាដឹងឯនៅបងខុងរិទ្ធិលោកអំជួបប៉េស តើអ្នកចេះកិច្ចប្រុំព្រៀងសន្តិភាពទីក្រុងប៉ារី23ដុល្លារ91ដែលជាឯកសារការពារទឹកដីខ្មែរដែលកំពុងមានមុន23ដុល្លារ91 80ទៅ90%យួនគឺជាអ្នកគ្រប់គ្រងកម្ពុជាដែលដែលគ្រប់គ្រងលោកហ៊ុនសែនជាស៊ីមហេងជំនួយប៉ែនសវណ្ណ5មករា79គឺយួនគ្រប់គ្រងខ្មែរស្ទើរតែ90%នៅសល់10%ឬក៏10%ជាងគឺនៅខាងក្រោមការគ្រប់គ្រងរបស់ចិន របស់សៀមរបស់អាមេរិកាំងនិយាយរួមទឹកដីខ្មែរមុន23ដុល្លារ91កម្ពុជាមិនមានអធិបតេយ្យភាពរឿងងំឡើយមានតែភាគីលោកហ៊ុនសែនជាជាមេតម្រិនដែលមានយួនរອບខ្សែអ្នកជាកងទ័ពរອບខ្សែអ្នកចំនួនយោធាយួននឹងសូវៀតពេញទឹកពេញដីខ្មែរមានតែចំនួនយោធាអាមេរិកាំងចំនួនយោធាចិនចំនួនយោធាសៀមសិង្ហបុរីអនណូណីជី ហ្វីលីពីនម៉ាឡេស៊ីនិងសម្ព័ន្ធមិត្តរបស់ពួកគេមានទាំងអង់គ្លេសបារាំងចិនជប៉ុនអូស្ត្រាលីឥណ្ឌាកាណាដាបានចូលមកភ្លុកទឹកដីមកធ្វើសង្គ្រាមនៅកម្ពុជាតើខ្មែរមានអឯកភាពជាតិមកពីណាខ្មែរមានសន្តិសុខសន្តិភាពមកពីណាខ្មែរមានអឯក្រាជាតមកពីណាខ្មែរមានអធិបតេយ្យដឹកនាំដោយខ្លួនឯងដោយរបៀបណាមកពីណាដូច្នេះដើម្បីការពៀតទឹកដីខ្មែរដែលកំពុងមានគឺត្រូវតែធ្វើឲ្យកិច្ចពោរពេញសន្តិភាពទីក្រុងប៉ារីនេះអនុវត្តចោះបងបានចូលរួមធ្វើអីខ្លះហើយ ត <S preachers> ែអ so really? ូនស្រួលខាងដើមមានណាតើតើយើងជាជាងដែលអង្គួយបន្ទោះគេថាគេមិនបានការពារទឹកដីឬក៏គេធ្វើឲ្យទឹកដីបាត់បង់ឬក៏គេដឹកនាំប្រទេសឲ្យប្រយ៉ោឲ្យបានកាតើយើងធ្វើអីហើយបើយើងមិនខំប្រឹងបង្កើតផងតើអនាគតផលទៅជាអីយើងមិនធ្វើអីទាំងអស់តើអនាគតផលទៅជាអីផលទៅជាអីជំនួសប្រសាឥឡូវបើអ្នកអង្គួយតែមើលអង្គួយតែស្ដាប់អង្គួយតែមើលអង្គួយតែសាប់មិនធ្វើអីទាំងអស់ច្បាប់កិច្ចពោរពេញសន្តិភាពទីកូនប្រី Channel ច្បាស់ជាដំណើរការនីតិរដ្ឋនៅមានតាមតាមនីតិបញ្ញត្តិនីតិប្របអនុនីតិសាការនៅមានដឹងអំពីសិទ្ធអំណាចចូលរួមបោះឆ្នោតនិងជ្រើសរើសមេតំណាងនៅយល់អំពីដំណើរការនៃការជ្រើសរើសមេតំណាងឲ្យបានត្រឹមត្រូវនៅមានប្រើប្រាស់ស្គាល់សិទ្ធមនុស្សសិទ្ធពលរដ្ឋសិទ្ធនយោបាយសិទ្ធសង្គមសុខាសេដ្ឋកិច្ចដែលចុះហត្ថលេខាដោយភ្នាក់ងារខ្មែរនិងអន្តរជាតិនៅមានចេះច្បាប់ប្រតិកម្មមនុស្សដើម្បីការទិញពក្ជិយសន្តិភាពទីកងប៉ារីនៅបង បងបងមិនចេះទេបងចង់ទៅទៀមទៀកកោះត្រល់ហើយចង់ទឹកដីខ្មែរនេះមិនទុកចោលហាអូទៅទៅយកកោះត្រល់វិញចង់ទឹកដីខ្មែរឥឡូវទុកចោលចំឡៃទីពីចង់ដឹងថាបានកម្ពុជាក្រមវិញទេចង់បានកោះត្រល់មកវិញទេចង់បានទឹកដីដែរថៃយកទៅដល់ខុសច្បាប់លៀវយកទៅដល់ខុសច្បាប់ទេចង់បានវិញទេបើចង់បានតើអ្នកដឹងទេថាតើដើម្បីការពារប្រមណានគេយកអីទៅការពារយកស្បែកដំឡប់ឆ្អឹងរបស់អ្នកទាំងអស់គ្នា យកសង្រៀមយកសង្រៀមទៅវាយជាមួយសៀមមានចិត្ត100លៀនពលរដ្ឋគេចិត្ត100លៀនយួនពលរដ្ឋគេចិត្ត100លៀនយកជួជួជួសង្រៀមតើយើងមានចារកម្មកប់ក្នុងសាច់យួនប្រហែលហើយយួនមានចារកម្មកប់ក្នុងសាច់ខ្មែរប្រហែលចិនជុងភីសាហ ዋ ងថ្ងៃនឹងយើងទិញស្អីហូបហ ዋ ងថ្ងៃនឹងសំរៀបអំពាក់នៅពលេអីទាំងអស់នឹងឃើញបងប្អូនផ្សាយតាម Facebook លក់លេតាយកមកវិញណា តែភាសាតាមកពសានេះមាសទៅមើលអាហារទៅមើលចំណីសាច់ទៅមើលចូលដល់ភាសាហៅថាចំណីថៃហៅថាចំណីថៃអោយច្បាស់អោយច្បាស់ក្នុងចិត្តខ្លួនឯងมันស្គាល់ខ្លួនឯងទេចង់អោយគេការពារយ៉ាងម៉េចឈិនរួមភាសាថាចង់ការពារកម្ពុជាក្រោមត្រូវចាំអោយច្បាស់ដើម្បីបាន ទឹកដីដែលបាត់បង់ខ្ញុំមិនខ្វល់ថាកោះត្រល់ឬក៏កម្ពុជាក្រោមទេតែបើចង់បានទឹកដីដែលបាត់ដោយខុសច្បាប់មានភៀកគីក្មែណាមួយស៊ីស៊ូសុំក្រុមមួយយួនកាត់អយុណហ្នឹងភៀកគីក្មែខខគោឃោងោស៊ីស៊ូសុំក្រុមជាមួយសៀមជាមួយឡាវជាមួយយួនកាត់អយុណសៀមឡាវហ្នឹងអាហ្នឹងហៅថាកិច្ចពុំរៀងខុសច្បាប់ដើម្បីយកទឹកដីនោះមកវិញខ្មែរมันអាចធ្វើសង្គ្រាមតែខ្មែរត្រូវតែប្តឹងតុលាការអន្តរជាតិឧទាហរណ៍ ដោះសាមញ្ញហើយបងប្អូនឃើញទាំងអស់គ្នាឮទាំងអស់គ្នាឲ្យតែអ្នកខ្វាយខខល់ពីនយោបាយណាបងកែម្លៃនិយមនិយមបងចម្រើនបងអេកស៊ីម៉ុនរឿងប្រសាទប្រវេហាឆ្នាំ2011បាញ់គ្នាตุงទាំងตุงទាំងអូនិយាយពីផ្សេងគ្រប់ហើយនិយាយពីផ្សេងតបទៅហើយឃើញពួកហងមាស CTN អីខំប្រឹងរេងគៀវពលរខ្មែរនិយាយពីម្នាក់ម្នាក់នឹងផ្ញោលុយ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 ដើម្បីជួយសង្គ្រាមឃើញស្គរឯស្នាជាតិខ្ញុំពិតជា រ <mí> ំភើបខ្ញុំពិតជាត្រេកអរដែលឃើញខ្មែរខំប្រឹងផ្ដាល់លុយដើម mm -hmm. ្បីធ្វ so ើសង្គ្រាមនៅប្រាសាទប្រវវិហារប្រាស uh, ាទតាមន់ប <laughs> okay, ្រាសាទតាក្កបីចុះទៅឈ្នះតើខ្មែរឈ្នះដោយសារអីច្បាប់គឺបំពេញទៅតុលាការឡាអេហើយទៅឈ្នះលោកសុកអានមកវិញមិនធ្វើការជប់លៀងនៅប្រាសាទអូឡ িম্প ិកជ្រៀងបាត់បាត់រឿងប្រាសាទប្រវវិហារទៀតហ៎2012ហ៎អក្កធអក្កធអមណាមិនទេជួនរំភើបភាសា ច្បាប់បានការពីជាតិខ្មែរបានចង់ទានាចង់ការពីទឹកដីខ្មែរចង់ការពីចង់យកទឹកដីខ្មែរដែលបានបងដល់ខុសច្បាប់ខ្មែរប្រាគោះក្បាលខ្មែរប្រាប្រញ្ញាសល់សមាតិបញ្ញានេះហើយបោកជាមួយច្បាប់អន្តរជាតិយើងមានច្បាប់អន្តរជាតិសមយួនយើងគួរតែខ្មាស់យួនយួនរឿងរឿងចង់ដេញបារាំងឆ្នាំទសវត្ស50យួនมันអាចធ្វើតែสงครามទេយួនទៅតែធ្វើការទូតដើម្បីប្រឹងសកលលោកឲ្យបារាំងដកចេញពីបងផុតបារាំងទៅតែចេញ ដល់ប្រើកិច្ចពុំពៀងសាននសិនឆាណែលយួនចង់ដែញអាមេរិកកយួនត្រូវតែប្រើកិច្ចពុំពៀងប៉ារី73យួនធ្វើសង្គ្រាមមែនប៉ុន្តែយួនឆ្លាតណាស់ធ្វើឲ្យអាមេរិកកបាក់មុខនៅលើឆាអន្តរជាតិអាមេរិកកត្រូវតែចោចាជាមួយយួនដើម្បីរកចាញ់ពីកម្ពុជាវៀតណាមឡាវយួនឆ្លាតទៀតឯលៃរឿងសំមត់ចិនខាងដំបូងយួនមកថ្ញមកថ្ញប៉ឹងអត់ឈប់ប៉ឹងទៅណាប៉ឹងតុលាការអន្តរជាតិ la e phong 1 ning pdaeng ta yunak ka ongka sah prochiet phong tae yun man triem dambei thveu songkream prachang chann atisrat mai dae yun ke man toan mien chbap pheu reung samot chann khang kabong phong ko ke prang triem ti aelau yeung mien santhith srinai yeung mien santhith parithi 73 yeung mien kaich pompieng santipheap ti kong parithi 23 tara 91 nih kue che avai yeung trer prae pa pan nang hai na chkngai mon chkngai ay bo mon phluk ko mon ay dae na khom kran ha chai ramleik kamnat គាត់យឹងគាត់ផ្លាស់បដូរទីកន្លែងបន្តិចហើយទីនេះចាប់ដើមរងຶតហើយជាជាកន្លែងដែលមានប្រិយច្រើនណាសូមចេញចឹងហើយសុភាជួយឆ្លៅសំនួរមួយថាតើអ្វីបានជាកិច្ចពុំរៀងសន្តិភាពទីក្រុងប៉ារីជ្រើសរើសយកសហប្រធានបារាំងនិងអិនដូនេស៊ីមកធ្វើជាសហប្រធានដើម្បីរៀបចំសនนิษិដ្ឋមួយនេះអឺយើងហោកឡែងភ្លើងតែម្ដងនោះណាសុភាប៉ះហេបងយកភ្លើងមកដែរទីថ្ងៃនេះថ្ងៃនេះມັນចម្លែកទេបាទ នៅឱ្យកន្លែងតលីហើយបណ្ដែបាទបាទចាំបន្តិចណាជុំរមភាសាពួកខ្ញុំនេះឃើញឃើញទិដ្ឋភាពជុំវិញពួកខ្ញុំហើយណាគឺជាវត្តអារាមមួយនៅក្នុងតំបន់តាពុតភូមិនេះមិនជាដាច់ស្រយាលទេជុំរមភាសាក៏មិនដែរវត្តនេះជាវត្តដាច់ស្រយាលអញ្ចឹងណាជាវត្តដាច់ស្រយាលអញ្ចឹងពួកខ្ញុំសូមរកទិដ្ឋាំងកន្លែងណាកន្លែងនេះខ្លះអត់មានភ្លើងនេះសភាព អឺអូខេណែអាចយើងធ្វើបែបនេះចាំឲ្យបងប្អូនបងប្អូនគាត់មកគាត់យកប៉ុនរត់អនៅយកអំពូលនៅក្នុងឡានហ្នឹងអំពូលណាស់អាយសាភីរប៉ាត់អើចិត្តចប់ឯអើអញ្ជើញអញ្ជើញអញ្ជើញខ្ញុំនឹងលាងចាំបងនិយាយឲ្យ បងខ្ញុំសូមឆ្លាយសំណួរឲ្យហេតុអីបានជាយកបរាំងនៅឥណ្ឌូនេស៊ីគឺជាសាកប្រធានរៀបចំសន្និសីទប៉ារីសស្ដីពីកម្ពុជាបងប្អូនដែលដឹងនៅចំណុចនេះអាចជួយធ្វើការចែកគំនិតមកដើម្បីឲ្យដឹងថាបងប្អូនមានគុណណិតអីគេខ្លះអាចខុសឬក៏អាចស្ដៀងគ្នាឬក៏អាចមានការពន្យល់ផ្សេង និងសូមបញ្ជាក់អឺទី1គឺពកព័ន្ធជាមួយនឹង head away ក៏រឹះបារាំងបើក្នុងចំណោមមហាអំណាចមហាអំណាចទាំង5ដែលមានបារាំងដែលមានចិនដែលមានរុស៊ីដែលមានចក្រភពអង់គ្លេសនិងអេឡង់ខាងជើងនិងមានបារាំងហេតុអីបានជាជ្រើសរើសបារាំងធ្វើជាសហប្រធានសន្និសីទប៉ារីសនៃកម្ពុជានឹងការចូលរួមបង្កើតកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសព្រោះដោយសារ head fall ទី1 នៅក្នុងចំណោមមហាអំណាចទាំង5ដែលមានអាមេរិកដែលមានចិនដែលមានរុស្ស៊ីដែលមានចក្រភពអង់គ្លេសរៀតឡង់ខាងជើងនិងបារាំងគឺបន័យថាបារាំងក្នុងចំណោមមហាអំណាចទាំង5គឺបារាំងគឺជាអ្នកដែលអាចធ្វើការសម្របសម្រួលបានហេតុអីពីព្រោះភៀកគីទាំងអស់ទាំងអាមេរិកទាំងរុស្ស៊ីទាំងអាមេរិករុស្ស៊ីឲ្យនឹងចិន គឺសុតតែមានការជាប់ពាក់ព័ន្ធជាមួយនឹងសក្កリームភូមិសាស្ត្រនយោបាយបើសិនជាក្រុមហាអំណាចទាំង5ឲ្យអាមេរិកគឺជាអ្នកសម្្រោបសម្រួលបើន័យថាចិនគឺมันអាចຕົកចិត្តរុស្ស៊ីគឺมันអាចຕົកចិត្តมันអាចប្រកុលថាឲ្យអាមេរិកគឺជាអ្នករៀបចំនៅសន្តិសិទ្ធនោះទេគិតថាគឺអត់មានអាព្យាក្រិតឬក៏គិតថាអត់ឯកតេรียកបើក្នុងក្រុមហាអំណាចទាំង5នោះឲ្យរុស្ស៊ីរុស្ស៊ីពាក់ព័ន្ធជាមួយនឹងសក្កリームនេះផ្ទាល់ក៏ 4ភ្នាក់ងារទៀតក្នុងចំណោមមហាអំណាចនឹងអតតុកចិត្តហើយបើយើងមើលថ ang ចោះអាចក្រភពអង់គ្លេសនិងអឺឡង់ខាងជើងទៅចក្រភពអង់គ្លេសនិងអឺឡង់ខាងជើងគឺជា អ្នកគាំទ្រអ្នកគាំទ្ររបស់អាមេរិកដូចនេះអឺពេលដែលអាមេរិកទៅណាគឺចក្រភពអង់គ្លេសនិងអេឡង់ខាងជើងនេះគឺចាប់ផ្ដើមចូលរួមគ្រប់ត្រូលដូចនេះមានតែបារាំងក្នុងចំណោមមហាអំណាចទាំង5មានតែបារាំងទេគឺជាប្រទេសដែលភៀកីទាំង4គឺភៀកីមហាអំណាចទាំង4គឺព្រមព្រៀងຕົកចិត្តនៅក្នុងការអនុវត្តបានឲ្យថាមានតែបារាំងបារាំងគឺមហាអំណាច ទាំង4ផ្សេងទៀតនោះសតេសຕົកចិត្តបារាំងពេលដែលបារាំងធ្វើអាមេរិកក៏ຕົកចិត្តព្រមឲ្យបារាំងធ្វើចក្រភពអង់គ្លេសនៅឡុងខាងជើងហើយនឹងចិនហើយនឹងរុស្ស៊ីក៏ព្រមដូចនេះនេះគឺជាហេតផលទី1ហើយសំបីតែភាគីខ្មែរទាំង4ភាគីក៏ព្រមឲ្យបារាំងនៅក្នុងការធ្វើជាអ្នកសម្របសម្រួលជាសហប្រធានពីព្រោះយើងមើលបារាំងគឺជាអ្នកដែលបានស្គាល់អឺ កម្ពុជាក្នុងស្គាល់ច្បាស់ជាងគេក្នុងចំណោមមហាអំណាចផ្សេងទៀតពីប្រុសបារាំងបានដាអណានិគមរហូតដល់90ឆ្នាំឯនោះអញ្ចឹងហេតុថារចនាសម្ព័ន្ធចរិតលក្ខណៈបែបបត់ស្ថានភាពភូមិសាសគឺបារាំងស្គាល់ខ្មែរច្បាស់ ជាងគេហើយសំបីតែក្នុងចំណោមប្រទេសនៅអាស៊ានក៏បានຕົកចិត្តបារាំងដើម្បីឲ្យបារាំងនេះចូលរួមនៅក្នុងការចម្រອບស្រួលដើម្បីចូលរួមដោះស្រាយនៅបញ្ហាចំនួនភូមិមិនសាសនយោបាយនឹងការព្រមព្រៀងនៅក្នុងការដែលមានខ្លួនទីកតាបកិច្ចដើម្បីធ្វើកាអនុវត្តនេះបើសិនបើយើងមើលផលទីមួយដែលជ្រើសបារាំងគឺមហាអំណាចទាំង5បារាំងខ្លួនឯងខាងនោះក៏ព្រម ប្រទេសនៅអាស៊ានក៏ព្រមភៀកគីខ្មែរក៏ជាភៀកគីដែលព្រមពីព្រោះបើខ្មែរបើភៀកគីខ្មែរបសិនបើខាងផ្នែកភៀកគីខ្មែរថាអត់ទេយកអាមេរិកចូលអាមេរិកចូលពាក់ព័ន្ធជាមួយនឹងសង្គ្រាមភូមិសាស្ត្រនយោបាយមានអីដែលត្រូវភៀកគីខ្មែរទាំង4ភៀកគីដឹងតែព្រមដឹងតែអ្នកដែលមាននិន្នាការអាមេរិកប្រកាសជាព្រមតែភៀកគីផ្សេងទៀតអត់ព្រមហើយបសិនបើយកចិនធ្វើជាសហប្រធាន ភេកីដែលគ្រប់គ្រងឬដែលចិនគ្រប់គ្រងឬក៏ចិនយកជាបង្អែកក៏ប្រកាសជាព្រមឯចោះភេកីផ្សេងអត់ព្រមដូច្នេះមានតែបារាំងទេគឺជាប្រទេសដែលស័កសមនៅក្នុងការធ្វើការសម្របតម្រូលហេតផលទី2ដោយសារតែបារាំងគឺជាប្រទេសដែលមាននៅចរិតលក្ខណៈនៅក្នុងការចងក្រងឯកសារមិនថាតែឯកសារជាឯកសារប្រវត្តិសាស្ត្រ ការសិក្សាស្រាវជ្រាវទេឯកសារច្បាប់នានាគឺបារាំងបានធ្វើជាច្រើនហើយជាពិសេសគឺបារាំងមានកំណត់មួយនៅក្នុងការរក្សាតົកគឺបង្កើតច្បាប់បង្កើតការសិក្សាស្រាវជ្រាវអញ្ចឹងចាក់រឹកលក្ខណៈរបស់បារាំងដែលចូលរួមក្នុងការបង្កើតនៅសន្និសិទ្ធមួយនេះដើម្បីបង្កើតច្បាប់ពេជ្រព្រមរៀនសន្តិភាពទីក្រុងព្រីគឺត្រូវជាមួយនឹងអវ័យដែលបារាំងមានលទ្ធភាពសមត្ថភាព បើយើងមើលអំពីប្រទេសនៅឥណ្ឌូនេស៊ីក៏ដោយសារតែបាទចាស ாரி អសុំទោស សុំទោសបើសិនបើយើងមើលហេតផលប្រទេសឥណ្ឌូនេស៊ីហើយបាននិយាយឥណ្ឌូនេស៊ីនៅក្នុងការធ្វើជាសហប្រធានជាមួយនឹងបរិង្គពីពុះឥណ្ឌូនេស៊ីគឺជាប្រទេសដែលមានទឹកមាត់ប្រៃនៅនៅក្នុងប្រទេសអាស៊ានអញ្ចឹងឥណ្ឌូនេស៊ីក៏អាចកោះជើងថ្ាយឲ្យមកចូលរួមឥណ្ឌូនេស៊ីក៏អាចកោះជើងខ្មែរឲ្យចូលរួមក្នុងសន្និសិទ្ធហើយមួយទៀតហេតផលទី2គឺឥណ្ឌូនេស៊ីអត់ណែជាប្រទេសដែលមានចំនួនជាមួយថ្ាយចំនួនជាមួយយួនចំនួនជាមួយខ្មែរទេដូច្នេះនេះក៏ ជ <re> animal ាចំណុចមួយដែលបងប្អូនជំនួសភាសាត្រូវតែរៀនផងដែរថាក្នុងការសម្រ ap សម្រួលបង្កើតឲ្យមានច្បាប់នៅក្នុងដំណើរការនៃការអនុវត្តច្បាប់គេមិនអាចយកប្រទេសដែលមានការពាក់ពន់ផ្ទាល់ឬក៏ប្រยาวនោះ ក្នុងចំនួននោះហើយយកមកអោយធ្វើការសម្របសម្រួលទេគឺត្រូវតែរោគប្រទេសណាដែលมันមានការពែប៉ុនហើយភ្នាក់ងារទាំងអស់នោះព្រមព្រៀងដូចគ្នាអឺភ្នាក់ងារខ្មែរបើយើងមើលភ្នាក់ងារខ្មែរបើអោយយួនអឺតើភ្នាក់ងារខ្មែរទាំងអស់ព្រមទេអត់ទេប្រកាសជានឹងមានតែភ្នាក់ងារដែលមានននេការឬក៏ដោយសារតែយួនមានការគ្រប់គ្រង ទៅព្រមទៅពេញចិត្តអញ្ចឹងការអនុវត្តឬក៏ការបង្កើតនៅដំណោះស្រាយច្បាប់កិច្ចប្រតិបត្តិទីក្រុងប្រេស៊ីនេះប្រកាសជាមិនទៅមុខទេដោយគណក្នុងការបើយើងជ្រើសរើសប្រទេសថៃគឺអត់ព្រមដូចគ្នាអញ្ចឹងមានតែប្រទេសអ៊ីនដូនេស៊ីគឺជាប្រទេសដែលមានពកប៉ុណ្ណឹងចំនួនហើយភៀកគីខ្មែរគឺជាភៀកគីដែលបានធ្វើការព្រមព្រៀងអញ្ចឹងសកម្មភាពទាំងពីរនេះគឺបារាំងនិងអ៊ីនដូនេស៊ីចូលរួមនៅក្នុងការជួយសម្របសម្រួលកោះអញស៊ិនប្រទេសផ្សេងៗ ដែលជាប្រទេសពាក់ព័ន្ធចំនួនផ្ទាល់និងប្រយោលចូលរួមនៅក្នុងសន្និសិទដែលសន្និសិទផ្លូវការលើកទី1គឺ30កក្ដដាដល់30សីហាឆ្នាំ1985និងសន្និសិទផ្លូវការលើកទី2ដែលនៅថ្ងៃសិញ្ញាគឺ21 22 23ថ្ងៃ23ខែតុលា1991គឺជាថ្ងៃចុះហត្ថលេខាព្រមព្រៀងទាំងអស់គ្នាមិនហើយ ម៉េចហើយចន្ទរមភាសាហើយនៅអង្គយបង្អាប់មេដាក់នោមមុនមុនធ្វើឲ្យបាត់ដីទៀតទេបើអង្គយបង្អាប់ថាមេដាក់នោមមុនមុនចោលមួយសៀតពលរដ្ឋខ្មែរចំនួនមុនមុនម៉ែអើយើងជីវិតដូនចតាយើងចោលមួយសៀតឲ្យចោះអ្នកធ្វើឲ្យណ៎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 អីតែអង្គយជេរគេតែចោលមួយសៀតធ្វើឲ្យដីរួយធ្វើឲ្យបាត់បងពូចសាសខ្មែរស្លាប់វលលៀនឲ្យចោះអ្នកធ្វើឲ្យឥឡូវនេះ បងសម្បត្តិចៅតាបងកែមលីនិយមជន់រួមភាសាតើអ្នកកំពុងធ្វើអីតើបានចូលរួមការពារជាតិនៅបានចូលរួមថែរក្សាជាតិនៅបានធ្វើអីឬក៏មកអង្គុយបន្ទោសថាអូមីដឹកនាំចោលអាជាតិអូមីដឹកនាំលក់អស់ហើយទ្រាប់លក់អស់ហើយដីលក់អស់ហើយប្រៃប្រកษาលាក់តាវ៉ាលក់អស់ហើយវប្បធម៌សង្គមអធរខ្ទេចខ្ទីអស់ហើយទុនលីបងបัวຫມាត់ហើយ មកហើយចោះអ្នកធ្វើអីហើយហេអញបើអញឡើងធ្វើមីដឹកនំទៅអញអញនឹងធ្វើឲ្យជីរីចំរានប្រកាសទេប្រកាសទេហេអញប្រកាសណាហាគនីអញប្រាប់ឯងសុទ្ធតែឌូឌូមកជួយប្រាប់តិចមកជំនួសភាសាបងសុផាតសួងបងសន្សានផ្កាព្រៃខ្ញុំមានសំណួរ5ជួនជំនួសភាសាបងព្រិនផូន បងសកចម្រើនពាក្យឫសប្រកបពោតអសរិអរោដាក់អសរូសសរូសនឹងគឺស្រៈអេស្រៈអាស្រៈអអន្តស្រៈអូសពាក្យឫសចំណុចទី1តាមអ្នកបានដឹងទីថាវបត្តិធររបស់ខ្មែរមានអ្វីខ្លះតាមអ្នកបានដឹងទីវបត្តិធរខ្មែរក៏ព្រមក្នុងអាសសាសខ្មែរនៅក្នុងភាសាខ្មែរ នៅក្នុងវត្តអារាមទូទាំងប្រទេសខ្មែរនិងក្នុងផ្នែកខ្លះផ្សេងទៀតនៅប្រទេសថៃប្រទេសយួនប្រទេសឡាវផងតើអ្នកបានដឹងទីវត្តព្រះធម៌ខ្មែរកប់នៅក្នុងប្រភិលនីទុំលៀមទុំលាប់តើអ្នកបានសិក្សាឈ្វេងយល់អំពីរងវងរងក្បាច់សារវ័នឡាំលាវតើអ្នកបានសិក្សាឈ្វេងយល់អំពីអសោសៈអសោសិលកំណាប់កាបឃ្លងយីកេលខោនបាសាក់លខោនយីកេលខោនមហោរីលខោន គម្រៀងមហោរីនិងគម្រៀងដតៃទៀតតើអ្នកបានចូលរួមសិក្សាឆ្វេងយល់អំពីទ្របសម្បត្តិបព៌ធឲ្យខ្លះហើយតើអ្នកសរសេរខ្មែរបានប្រង់បន្ទាត់ច្បាស់ជាងមុនឬនៅបើអ្នកមិនចេះសរសេរពោះសង្គ្រាមតើអ្នកនិយាយអសរខ្មែរនិយាយភាសាខ្មែរនិយាយណនិយាយតើនិយាយដឹងខ្លួនឯងនិយាយអីទីឧទាហរណ៍តើពាក្យខ្មែរប្រើសម្រាប់ជេរគ្នាឬក៏ប្រើសម្រាប់បង្កើតទំនិញតំណង តើអ្នកប្រើអសរខ្មែរសរសេរពេញ Facebook តើអ្នកកម្ពុជាបង្ហោះជេរលោកហ៊ុនសែនជេរលោកសំរង្ស៊ីជេរលោកខឹមវាសនាជេរបកគលលិះនោះជេរប៉នេះនោះជេរយួនចិនជេរអាមេរិកាំងតើអ្នកកម្ពុជាប្រើអសរខ្មែរធ្វើអីតើអ្នកបានសួរយកអសរខ្មែរប្រសិទ្ធរឿងច្បាប់ជាតិច្បាប់អន្តរជាតិទេតើអ្នកបានយកមាត់បបោមាត់អន្តរាតកន្លើតរបស់អ្នកយកមុខទៅជិះវិញញាចអំពីដំណោះស្រ័យនៃការធ្វើឲ្យវប្បធម៌សង្គមអធរខ្មែរខ្លាយទៅជាវប្បធម៌របស់ចាទេ បងប្រាក់បានបងបងលេបងលេខេនខេនបងអ្នកវិភ័យអេក្រិចលោកអំកុំមួយសំណួរទី2តើអ្នកបានដឹងទីច្បាប់អន្តរជាតិកិច្ចពង្រឹងសន្តិភាពទីក្រុងប៉ារី23ដុល្លារ91ជាឯកសារជាទ្រព្យសម្បត្តិគឺជាអតកសញ្ញាណដែលអាចកំណត់ជួរកាហ្វេស្នានៃទឹកដៃ កំណត់ជោគវាសនានៃនយោបាយកំណត់ជោគវាសនានៃនៃអំណាចពលរដ្ឋនិងជាឯកសារកំណត់នៅអនាគតរបស់កម្ពុជាបើគ្មានកិច្ចប្រឹងភៀងសន្តិភាពទីក្រុងប៉ារីពេលនោះលោកហ៊ុនសែនជាស៊ីមហេងសំរុនដែលដឹកនាំគ្រប់គ្រងដោយយូននឹងសូវៀតដែលកម្ពុជាសំពងគ្នាជាមួយលោកពលពលអៀងសារីខៀសំផនដែលគ្រប់គ្រងដោយទៅសៀមទៅចិនដោយអាស៊ាន នឹងដោយអមេរិកកាំងផងរណៈសេលោកតាសឿនសានរណៈសេរំដោះជាតិលោកតាសឿនសានគាំទ្រដោយអមេរិកកាំងនឹងសម្ព័ន្ធអនុវត្តរណៈសេហ្វុនសិនបិចស្ម័គ្រជាតិសេអនុគាំទ្រដោយដោយចិននឹងផ្នែកខ្លះរបស់អមេរិកកាំងចលនាមូលីណាកាគំពុងតែ hay គ្នាទូងគ្នាប្រឆាំងគ្នាកិច្ចប្រំពៀងសន្តិភាពទីក្រុងប៉ារីមកដល់កិច្ចប្រំពៀងនេះបានមកធ្វើឲ្យខ្មែរបង្កើតបាននៅឯកភាពជាតិគឺ SNC ក្រមព្រះសាជាតិច្រតខួរធ្វើឲ្យអង្គការប្រជាធិបតេយ្យមកដកកងទ័ពយួនចេញពីកម្ពុជារឿងដកអុសមិនអុសយើងកំពុងតែពួកយើងជាពលក្មែរកំពុងតែសុខសាន្តឆ្វេងយុលដើម្បីប្រដងទៅទឡការអន្តរជាតិហើយកងទ័ពយួនជំនួយយោធាចិនជំនួយយោធាសូវៀតជំនួយយោធាអាមេរិកជំនួយយោធាសៀមតើដកអុសឬនៅបើនៅតែនៅ ជំន្ងឹរបស់ផ្នែកមិនតាន់ជាបាលឯកការជាតិផ្នែកមិនតាន់ជាបាលសនសកសនភិបនយោបាយផ្នែកមិនតាន់ជាបាលសនសកយុធាមើលទៅថាជាបាលប៉ុន្តែយល់ពាកយុធានិងនយោបាយទីយុធាដូចជាកម្លាំងបាយនយោបាយដូចជាកម្លាំងចិត្តបើចិត្តនៅតែខឹងចិត្តនៅតែគុំគួនចិត្តនៅតែតបប្រមល់ចិត្តនៅតែចង់កាប់សម្លាប់ឥឡូវកាយបាទនេះយុធាអាចច្បាំងគ្នាមែន ប៉ុន្តែចំនួនរវាងចិននិងអាមេរិកអង្គដណ្ដើមថ្មផ្នែកនៅតែមានចំនួនរវាងចិននិងយួនដណ្ដើមថ្មផ្នែកនៅតែមានចំនួនរវាងយួនចិនអាមេរិកអង្គសៀមដណ្ដើមថ្មផ្នែកនៅតែមានចំនួននយោបាយរបស់បរទេសដើម្បីឆ្លៀនពៀនយកទឹកដីថ្មផ្នែកធ្វើជាទីតាំងប្រយុទ្ធគ្នានៅតែមានមុននឹងក្រោយជុំជុំសង្គ្រាមយុធធានានៅតែកើតឡើងដដែលជំនួមភាសាជំនួមភាសាអើយតើអ្នកចេះ ក្បពំរៀងសន្តិភាពទីកងបារីហៅរនៅព្រោះយើងដើម្បីបង្កើតស្នាដៃទុកឲ្យកូនកៅចំនួនកៅយើងឈប់មកអង្គុយជេរមេដឹកនាំណាក៏ដោយដែលចោលមកអាសៀតយើងយកពាក្យវាលាដើម្បីបញ្ជាក់ថារឿងមេដឹកនាំចោលអាសៀតមិនចោលអាសៀតទុកឲ្យមេដឹកនាំចោលអាសៀតមិនចោលអាសៀតនោះទៅចោះក៏ប៉ុន្តែខ្ញុំជាព័តម្នាក់ខ្ញុំមិនចោលអាសៀតមន្ត្រីណាដែលក្បត់ជាតិក្បត់ជាតិបំផ្លាញជាតិលួចជាតិពុករួយมันមិនយើងមិនខុសអ្វីទេនិយាយបែបនេះ នៅពេលដ well, ែលយើង right? ខិតខ so, ]vale ំប្រឹងប្រែងធ្វើជាពលរដ្ឋសកម្មចេះច្បាប់យល់ច្បាប់ដឹងច្បាប់ចេះទៀងទាចេះតវ៉ាចេះប្រដងប្រដាល់មេដឹកនាំដែលលួចជាតិកបាត់ជាតិចោលមកសៀតដែលពុករលួយរត់ទៅណានោះវិញដូច្នេះយើងមិនមែនមិនខ្វល់ថាមេដឹកនាំនោះចោលបាសៀតទេតែយើងខ្វល់ថាតើយើងអាចទប់ទល់នឹងមេដឹកនាំចោលបាសៀតដោយរបៀបណាមេដឹកនាំកញ្ជើធ ्रु សមេដឹកនាំពុករលួយដោយរបៀបណាសំណួរទី3ជុំរួមភាសា ដើម្បីអាចជួយការព្យាបាលតើអ្នកស្គាល់ចិត្តហើយឬនៅតើអ្នកស្គាល់បុរណានុភាពដែលដីខ្មែរនៅតើអ្នកដឹងអំពីល្បិចកលរបៀបប្រព័ន្ធនៃការការព្យាបាលបុរណានុភាពទឹកដីដោយប្រើច្បាប់អន្តរជាតិនៅតើច្បាប់អន្តរជាតិអ្វីខ្លះដែលអាចជួយការព្យាបាលព្រមទាំងទឹកឱកាសខ្មែរបានតើអ្នកជេះនៅតោះ ទីទីអង្គួយបន្តុះមេរៀនណាំសម័យមុនឬក៏កសិសើមេរៀនណាំសម័យមុនយើងអង្គួយបន្តុះមេរៀនណាំបច្ចុប្បន្ននិងបង្អប់ស្ដីជេរប្រមាថឬក៏សិសើមេរៀនណាំបច្ចុប្បន្នតើអ្នកបានចូលរួមធ្វើអអ្វីខ្លះតាមពីជាតិ តើអ្នកនឹងអំពីបូរណភាពដែនដីខ្មែរការពារឲ្យរៀបណាតើអ្នកនឹងអ្នកចេះអ្នកយល់អំពីដំណើរការនីតិរដ្ឋគឺអធិបតេយ្យភាពក្នុងប្រទេសនិងអធិបតេយ្យក្រៅប្រទេសតើអ្នកទំនោនការទូតសហប្រតិបត្តិការរវាងមុន្រីខ្មែរជាមួយមុន្រីយួនមុន្រីខ្មែរជាមួយមុន្រីឡាវមុន្រីខ្មែរជាមួយមុន្រីសៀមមុន្រីខ្មែរជាមួយចិនជាមួយអមេរិកជាមួយបរទេសនានាតើយើងបានតាមដានអំពីដំណើរការនៃការទំនោនការទូតនានាហើយនៅខ្មែរដើរផ្លាត់ខ្មែររលីង ជំនួសសមត្ថចិនខាងដងប៉ុន្តែខ្មែរជិះលាក់ឈឺចាប់ជំនួសសមត្ថចិនខាងដងប៉ុន្តែសង្គ្រាមកើតនៅស្រុកខ្មែរអាស៊ានកំពុងទាញខ្មែរចូលហើយថាខ្មែរកំពុងលំអៀងទៅចិនចិនកំពុងទាញខ្មែរចូលហើយតែខ្មែរហ៊ានទៅដល់ទៅយួនដែរខ្មែរហ៊ានទៅដល់ទៅអាស៊ានចិនក៏អាចនឹងសំពងព្រោះសម្ពាធសេដ្ឋកិច្ចទុនហូរចិត្តចិនមិនតិចអីណារោងចក្រចិនក៏មិនសឺដែរចិញ្ចឹមកម្មកររាប់ហ្វែន ជនរួមភាសាខ្មែរបើមិនចេះដើដើរមិនត្រូវកន្លងខ្មែររលាយដូចនេះតើពលរដ្ឋយើងធ្វើស្អីណាស់បងបន្ទុំ94ពុជិនតាបងហងសិង្ហបងចន្ទធឹងលងវិញតាឡាសានបងសុនសានផ្កាព្រៃបងប្អូន315រូបាសំណួរទី4តើជនរួមភាសាមានបានដល់ទីដល់3 ច <laughs> -sa ូលរួមជួយជាតិមេត្តាភូមិខ្មែរមួយនេះដើម្បីកុំឲ្យរេរដូចចងស្រល់កុំឲ្យធ្វើជាគោវងដូចជាគោវងមែនតេនកុំឲ្យធ្វើជាក្របីវងដូចក្របីវងកុំឲ្យធ្វើដូចជាត្រីក្នុងស្រះគេដាក់ឲ្យស៊ីជក់បឺតជក់បឺតដោះងៃធំធាត់គឺកាប់គេសម្លាប់គេសំពងគេចាប់ដាក់ໄວកាត់កកកាត់ខ្វាលចោលទាំងអស់តើអ្នកបានប្រតិបត្តិសិលសមាធិបញ្ញាហើយឬនៅអ្នកធ្វើដើម្បីពុះសាសខ្មែរដែរឬតើអ្នកធ្វើដើម្បីខ្លួនឯងផងណាបងរិះអសាកម្ពុងឆ្នាំ មគ្គារាសមីលក៏ប៉ុន្តែយើងធ្វើដើម្បីអនាគតប្រទេសរបស់ខ្លួនឯងពេលដែលយើងមានសិល50 8សិល10បើយើងកាន់សិលទាំងអស់គ្នាมันមានកាន់សិលគេមកសម្រាប់យើងយើងនៅពង្រ្ងើយទេមែនទេខ្ញុំមិនដែរនិយាយពាក្យនោះទេសិលធម៌យើងកុំជេរប្រមាថគេគេជិះមជេរយើងប៉ុន្តែយើងកុំប្រមាថគេគេវាយប្រហារយើងគេចោទប្រកាន់គេលៀពព័រយើងយើងកុំចោទទៅគេ គេមានបំណងសម្រាប់យើងយើងទៅតែរកក្បួនគេបណ្ដៃយើងកុំទៅសម្រាប់គេវិញហេតុអីចង់បតឲ្យវារស់វានឹងសម្រាប់យើងនៅថ្ងៃណាមួយជនរួមពាជនដែលប៉ងសម្រាប់យើងជនដែលខំប្រឹងជេរយើងមនុស្សនោះវាអន់ជាងយើងបើមនុស្សខ្លាំងជាងយើងវាមិនមកជេរយើងទេបើមនុស្សវាខ្លាំងជាងយើងវាមិនមកសម្រាប់យើងចោលទេជឿទៅមកពីវាខោជេរយើងទៅវាខំប្រឹងរីករោលគ្រប់អសប្បាយដើម្បីឲ្យយើងអសិលធម៌ជឿចឹងទេ មកនួនតែជេរយើងពួកវាដឹកថាធ្វើស្អីយើងមិនកើតទឹកវិជាយើងខាំងអង្គតែរកកំហុសយើងយើងជេរទៅវិញវាវាវាមកមកចោលប្រកាន់យើងថាយើងនឹងអីគេពួកបាសបោពួកស្អីគេពួកបងខូចកេះឈ្មោះគេយើងជេរគេម្ល៉ាជិះនោមហ្សាឈប់កាន់របស់គេបរាជបញ្ញា មកក៏ដល់ថាតើអ្នកសាឡាញ់ជាតិបាទនេះជាជាងដែលយើងអង្គុយសរសើរថាមេដឹកនាំដឹកនាំប្រទេសរបស់អាចារ្យឬក៏មេដឹកនាំកំពុងតែក្បត់ជាតិសំប្រាប់ខ្លួនឯងតាមអ្នកធ្វើអីអ្នកធ្វើអីគឺនយោបាយអំពីតើអ្នកបានចូលរួមកិច្ចការសង្គមអ្វីខ្លះហើយអ្នកឃើញគេបាត់ដៃអ្នកធ្វើប្រងើយអ្នកเคยមានអ្នកដែលជួបរឿងអយុធថាអ្នកធ្វើកន្តើយអ អ្នកឃើញក្មេងត្រូវបានគេរំលោភគេសម្លាប់គេកាប់គេឆក់ប្លន់យកដីធ្លីផ្ទះសម្បែងអ្នកធ្វើមិនដឹងមិនលឺហាអ្នកធ្វើមិនដឹងមិនលឺថាអ្នកចង់ឲ្យប្រទេសនេះទៅជាអីបងឋានសធាបងកំលៀងបងឋានសធាខ្ញុំកំពុងចែករំលែកនេះគឺជាចំណែកមួយនៃការបណ្ដោះម្ដាលអំពីច្បាប់ឲ្យតើមែនទេបងសារួនអ្វីដែលពូខ្ញុំកំពុងនិយាយនេះគឺការចែករំលែកអំពីច្បាប់ហើយនោះបង អរពួកខ្ញុំទៅឫដៃទៀតពួកខ្ញុំប្រើតែអណ្ដាតដើម្បីជួយជាតិមិនចាំបាច់កាន់កំលឹងមិនចាំបាច់អង្គុយជេគេក៏ជួយជាតិបានដែរឯលុតកំពុងចែករំលែកហើយចេះច្បាប់តើនរណាចំណេញមើខ្ញុំកំពុងចែករំលែកអំពីច្បាប់តើអ្នកស្ដាប់ចំណេញឬក៏ខាតខ្ញុំប្រាប់អំពីឲ្យប្រកាន់សិលសមាធិបញ្ញាសិល5សិល8សិល10បើអ្នកកាន់សិល5បាននរណាចំណេញ គុកគ្រងបញ្ញាកាជីម៉ែយើងយើងត្រូវតែសង្កត់ពោះយើងដឹងថាបើយើងជេរគេវិញគេយកពាក្យយើងជេរយកទៅចាប់យើងដាក់គុកយើងដឹងមុនយើងជេរគេទេអត់ជេរបើអត់ជេរណណាស្រុកអាអ្នកជេរយើងវាស្រុកទេពេលដែលវាជេរយើងវាចង់ឲ្យយើងជេរវាចាស់យើងមិនព្រមជេរវាវិញណណាស្រុកអាអ្នកជេរវាអត់ស្រុកពូវាជេរយើងពូវាខោយើងយើងវាជេរយើងអត់ឲ្យដ ਾਈ ជេរជេរទេ យឿងដ you know ឹងថាឯងជីអញនឹងមិនបិដាក់លបិចអញទេតើមានស្អីដាក់អញទៅទៅឆ្លោះជាមួយឯងមែនណាយើងចេះច្បាប់និងអត់ចេះច្បាប់មួយណាជនពុករលួយងាយពុករលួយដាក់យើងជាងយើងចេះច្បាប់ឥឡូវមកភូមិចេះច្បាប់100ភូមិអត់ចេះច្បាប់អ្នកភូមិតើមួយណាគេងាយមករឹបអោយោផ្ទះសំដែងដីធ្លីយើងជាងបើគេងាយទៅរឹបអោអ្នក មានចេះច្បាប់នោះអញ្ចឹងគេរឹបអោបផ្ទះអ្នកមេធាវីអស់ហើយរឹបអោបរឹបអោបពលរដ្ឋមួយលានគ្រួសារណាបន្ត اي ហ៊ានតារឹបអោបចំមេធាវីមកគ្រួសារលោមើលបំផ្អើលពេញប្រទេសហៃលើនោះអញ្ចឹងចេះច្បាប់ឬក៏អត់ចេះច្បាប់មួយណាមួយណាឆ្លាតហើយពួកខ្ញុំក៏ពុងចែករំលែករាល់ថ្ងៃប្រកល្ងាចប្រកល្ងាចនេះសាលាបណ្ដោះបណ្ដាលបណ្ដោះបណ្ដាលឥឡូវគេធ្វើអនឡាញហ្នឹងតាម Facebook អញ្ចឹង300រូបបើគិតមើលលោកអ៊ុំខេនអៀងណាអាមេរិក អ <tas ្នកមានយ pues ូអេនៅកាណាដាអ្នកមានណារីនៅអូសាលីបងលូនបងស្រាមយូរនៅបារាំងតូឡានៅជប៉ុនបងអូននៅកូរ៉េកូកនៅថៃបងផាតណាហើយមកទូទាំងទូទាំងប្រទេស300រូបនេះបើសិនមកខ្ញុំចេញលុយហៅមកនឹងអស់តិច10000ដុល្លារចាំតែចាំទទួលទៅយុនហោះសបយុនហោះហ្នឹងហូបចောက်ទៀត300រូបໃຫ້អត់ឆ្លងខូវីដទៀតមែនអត់ជំនួយភាសានៅផ្ទះរៀនខ្លួនចង់ដេញកងភាសាស្ដាប់ក៏បាន ចង់នៅក្នុងមុងកំពងស្ដាប់កៅរ៉ាវ៉ានស្មារត្នឹងកំពងផឹកកាហ្វេក៏ត្រូវស្ដាប់បានអ៊ូជាការចាញ់នមលើតើហើយតាណាអញ្ចឹងគឺជាងអង្គុយជេមីដឹកនំថាមីដឹកនំចោលមិនទៀតតើអ្នកអត់ចោលមិនទៀតអត់ស្ដាប់តែមីដឹកនំលួចជាតិហើយចោលអ្នកបានធ្វើអីដើម្បីជាតិអូសាស្វើខ្លួនឯងឲ្យខ្ញុំមិញប៉ះ5កលឹះហើយអង្គុយជេធ្វើមីដឹកនំពុករួយហើយចោលអ្នកធ្វើស្អីហើយដើម្បីកុំឲ្យមានអង្ភើពុករួយ អូអោជាតិខ្មែររួញដីហើយចោះអ្នកបានធ្វើអីកុំឲ្យរួញដីអង្គុយជេរតាគេថាគេអត់ប្រយោជន៍ខ្លួនឯងអត់ធ្វើអីដែរអត់ប្រយោជន៍ដោយតែគ្នាមិនយ៉ាងមិននេះចូលบ่เสียដោយគ្នាថាចេះចង្អល់គេជំនួសសារ332រូបបាទបើស្ដាប់ស្រ োন បានពីថ្ងៃនេះតទៅតើអ្នកនិងអង្គុយជេរប្រមាថមេដឹកនាំទៀតទេ ជា20ឆ្នាំ20ឆ្នាំក្រោយអ្នកចាប់ដាល់អង្គយឆ្នាំ2020ដល់2040ហើយអង្គយរាប់តើអ្នកស ਾਲ អីស ਾਲ ពាក្យជេហើយសម័យយុទ្ធទេចាប់បាន20ឆ្នាំនេះអ្នកខំប្រឹងបង្កើតការងារឲ្យកូនខ្មែរធ្វើ20ឆ្នាំនេះអ្នកខំប្រឹងកែច្នៃច្នៃប្រឌិតធ្វើឲ្យកាសែតប៉ុលខ្មែរលក់ដាច់លេងបាត់បង់ទីផ្សារ20ឆ្នាំក្រោយអ្នកមកអង្គយរាប់តើអ្នកស ਾਲ ផលអីសេដ្ឋកិច្ចរីចម្រើនមែនទេ20ឆ្នាំមកពួកខ្ញុំបានបានប្រាក់ខ្លួនឯងឲ្យ20ឆ្នាំពួកខ្ញុំនឹងធ្វើ ការផ្សាយអំពីច្បាប់អំពីសិលសមាធិបញ្ញា20ឆ្នាំពេល20ឆ្នាំក្រោយពួកខ្ញុំតើអង្គុយមើលវិញថាពួកខ្ញុំបាននិយាយអំពីសិល5សិល8សិល10ឡើងឆ្អិនណ៎ណាចង់ចូលសិល8សិលសិល5សិល8សិល10ចង់មកចូលបោកលោមើលវិញណ៎ណាចង់ចូលមកនិយាយរឿងកិច្ចប្រុំព្រៀងសន្តិភាពទីក្រុងព្រះវិហារច្បាស់ប្រកាសធម៌មុននេះសាកចូលមកដែរមក20ឆ្នាំក្រោយយឹងនឹងធ្វើរឿងអីនេះគឺជាចំណាយដែលខ្ញុំមានសុភិកយើងនៅសល់ពេលកន្លះម៉ោងដែរ ຈັກມື້ໃກ້ນໍແມ່ນສໝລົກឬក៏ອາດបតតនៅອໄວដែលយើងຈະជ័យគ្នាបន្តទៀតບັນເຈបងបើຕົ້ມម៉ែព័ន្ធពៅຈັນດາពួកខ្ញុំមានជៀកការបង្កើតជា Messenger ដើម្បីរៀនបបងនៅខេត្តណាឬក៏ក្រុងណាបងອາດបច្ចេកគឺនៅອົດສະລີ ม -se ันប្រកបទេព្រោះគឺជាឈ្មោះ Facebook របស់គាត់បើបងអាចធ្វើការបញ្ជាក់បានបើគាត់គឺជាចូលកូនជំនួយខ្លួនអញ្ចឹងបើបងបងនៅប្រទេសអូស្ត្រាលីស្រាប់បងអាចបង្កើតជា Messenger ដោយដាក់ឈ្មោះជា Messenger ក្រុមនៅក្នុង Facebook ហ្នឹង ដោយដាក់ឈ្មោះថាអូស្ត្រាលីហើយនៅក្នុងការជជែកពិភាក្សាគ្នាទៅគឺពួកយើងបានជជែកពួកយើងបានជជែកគ្នាហើយឲ្យមានទាំងបងឬក៏មានមិត្តភ័ក្តិ២៣នាក់ទៀតដែលអាចចូលរួមជជែកហើយដាក់ពួកខ្ញុំតាំងពីនេះគឺអាចយើងអាចជជែកគ្នាបានពីព្រោះអ្នកយើងនៅខេត្តស្រីសេងនៅក្រុងស្រីសេងក៏ពួកខ្ញុំធ្វើដូចគ្នានឹងផងដែរនៅក្នុងការអាចសួរសំណួរអាចធ្វើការវេកញាកហើយភ្ញាក់ច្រើនគឺពួកខ្ញុំជាអ្នកសួរសំណួររំលឹកទៅដើម្បីឲ្យបងប្អូនបាន បានរៀនឆ្ល ্লাই ឲ្យដឹងថាតើអាចចេះត្រឹមកម្រិតណាហើយពួកខ្ញុំត្រូវបន្ថែមកម្រិតណាដោយបងសូសូអីជាឧទាហរណ៍ស្រាប់ដែលយើងអាចរៀនតាម Messenger បានអឺបងរស្ការកំពង់ឆ្នាំងបងខ្មែរក្រោមហើយនឹងអឺបងអ្នកវិភ័យករីកខ្ញុំអត់ទាន់ឃើញមានជំនួយផ្សេងដែលអាច ចូលរួមឆ្លាយសម្រាប់អ្នកកម្ពុជាសោមដែលចង់បានឯកសារកិច្ចប្រតិបត្តិសណ្ដភិបទីក្រុងប៉ារីសនេះគឺអាចតេតងទៅលីស៊ីមេញបើលីស៊ីមេញអាចផ្ញើបានចាំយកពីលីស៊ីមេញតែបើដំបន់ខ្លះដែលมันអាចទៅដល់គឺអាចយកពីពួកខ្ញុំទៅវិញដោយដាក់លេខទូរស័ព្ទមាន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 បងម្នាក់ឈ្មោះសវណ្ណសវណ្ណរិទ្ធសវណ្ណរិទ្ធ ស <kung government> <sharpic> ុរតតោតួនាទីរបស់ពលរដ្ឋនឹងអ្នកកាន់អំណាចខុសគ្នាវាខុសគ្នាដោយមេចប្រហែលអ្នកនឹងតសេអជងណូនឹងកມັນតសេណូស្រាកកបន្តទីណូស្រាកកបន្តសម្រាប់រាប់ចំនួនម្នាក់២អ្នក៣អ្នកណាសម្រាប់រាប់មនុស្សគឺអ្នកបើរាប់សត្វគេរាប់ក្បាលគោមួយក្បាល២ក្បាល៣ក្បាលគេមិនរាប់គោថាអ្នកទេ គឺនស្រាអកបន្តប៉ុន្តែបើអជងននិងកអន្តរៈហើយឆ្ងល់នេះឆ្ងល់ហេតុអីបានជាខ្មែរអជងនអន្តរៈមិនក៏មិនអជងននងកណោអានណោទៅដូចអញចឹងអញអញទៅមិនក៏អានទៅអញថាភាខ្មែរខ្មែរពិសេសអញ្ចឹងມັນគេប្របាក់លួចអសរខ្មែរគឺចង់លួចទៅឆ្នៃប្របាក់ណា ស្ៀមលួចបានតែជើងទៅហ្នឹងយកទៅស្ៀមយកអាសរអីខ្មែរទៅសរសេរបានតែប៉ុណ្ណឹងបំបីអត់ចេងទេពាក្យខ្មែររសេរអ៊ីចឹងបានបំបីចេងអញ្ចឹងក្ងាញ់លួចឆ្ងល់ทำไมក៏អានអ្នកមិនក៏មិនអានណោះមកពីពាក្យហ្នឹងគេថាពាក្យលើកលែងពាក្យខ្មែរមិនពាក្យលើកលែងបើចេះអង់គ្លេសចេះបារាំងដូចគ្នាតែរៀនបារាំងរៀនអង់គ្លេសណាស់ដូចគេប្រើអ៊ិនណោះបងលូនពាក្យថាបារាំងប្រើឡាលើលេគេមានពាក្យលើកលែងរបស់គេ បងនិយាយពីកាតព្វកិច្ចរបស់ពលរដ្ឋយើងប្របាញ់ចែកតើសំដៅទៅលើពលរដ្ឋណាព្រោះបងសួរអត់នីសួរពលរដ្ឋខ្មែរឬក៏អត់ទេណាបងសួរកាតព្វកិច្ចរបស់ពលរដ្ឋហើយនឹងអ្នកដឹកនាំអញ្ចឹងខ្ញុំសូមឆ្លើយរឿងពលរដ្ឋខ្មែរនិងអ្នកដឹកនាំខ្មែរបានហើយកាតព្វកិច្ចរបស់ពលរដ្ឋប្រទេសនេះជាប្រទេសប្រជាធិបតេយ្យកាតព្វកិច្ចរបស់ពលរដ្ឋគឺគោរពច្បាប់ជាតិកាតព្វកិច្ចរបស់មន្ត្រីអនុវត្តច្បាប់ជាតិ ចោលអនុវត្តចាក់ឆៃអនុវត្តចាក់ឆៃពលរដ្ឋថាគោរពច្បាប់ជាតិតើពលរដ្ឋចេះច្បាប់ជាតិទេជំនួមវាសាតើពលរដ្ឋខ្មែរដែលថាគោរពច្បាប់ជាតិគោរពច្បាប់ជាតិតើចេះច្បាប់ជាតិទេឧទាហរណ៍ខ្ញុំគោរពម្ដាយខ្ញុំអូចេះវិញខ្ញុំគោរពពះពុទ្ធសាសនាជំនួមវាសាសួនតិចបងប្អូន287រូប ដើម្បីកាន់ព្រះពុទ្ធសាសនាបានតើអ្នកត្រូវគោរពនៅគោលការណ៍អ្វីខ្លះខ្ញុំសួរនិស្សិតនៅបញ្ញាសាស្ត្រប្រហែលជាជិត100អ្នកពេលនេះខ្ញុំសួរប្រហែលអ្នកនៅក្នុងបន្ទប់នេះគោរពពុទ្ធសាសនាលោកដៃទាំងអស់អត់មានអ្នកណាអត់គោរពពុទ្ធសាសនាទេខ្ញុំសួរតើដើម្បីគោរពពុទ្ធសាសនាតើអ្នកប្រកាន់គោលការណ៍អីហើយរកអ្នកឆ្លើយមួយអ្នកអត់ឃើញ ជំនួសសាគោរពទាំងអត់ចេះឆ្លាតទេគោរពច្បាប់ចរាចរចេះទេអត់បោកគ្នាងាប់ពេញប្រទេសមួយថ្ងៃជាមុជុំនៅកម្ពុជាស្លាប់ដោយគ្រោះណាក់ចរាចរចន្លោះពី6ទៅ7អ្នកក្នុងមួយថ្ងៃស្លាប់ច្រើនជាងយួនខ្មែរ6ទៅ10លានមួយថ្ងៃស្លាប់6ទៅ7អ្នកយួនប្រជាជនជិត100លានមួយថ្ងៃកេះស្លាប់ប្រមាណជា7ទៅ8អ្នក បើយើងគិតជាចំនួនយើងឃើញតែគេ7 8អ្នកតាមយើងយើង6 7អ្នកតិចប៉ុន្តែយើងគិតជាសរុបវិញខ្មែរ16លៀនទេគេ100លៀនគិតជាភាគរយគុណមើលយើងស្លាប់ច្រើនណាស់អត់ទាន់រាប់របួសនិងពីការដោយសារគ្រោះថ្នាក់ចរាចរណ៍ផងហេតុអីផឹកស្រាសរវឹងបើបោះចាប់បានប្រលែង1ឬក៏សម្រួលគ្នា បុកគេស្លាប់ម្នាក់ជាប់គុក2ខែលបោតបាត់ឧទាហរណ៍នេះកុំយកពាក្យខ្ញុំយកទៅប្រើណាខ្ញុំឧទាហរណ៍តើឧទាហរណ៍ថាអត់ចេះច្បាប់ចរាចរប្រកបចេះបុកគ្នាមន្ទុបនេះគូរូបព្រះពុទ្ធសាសនាត្រូវកាន់សិលសមាធិនិងបញ្ញាកាន់អត់ចេះកាន់អត់ចេះគូរូបអត់អង្គុយជេរគ្នារាល់ថ្ងៃអត់មានសិល៥សោះធោគ្នារាល់ថ្ងៃអត់សិល៥សោះ ច <cản> ង <1 cản> <In -eston> ់ដ yeah, ល we no, ់សម្រាប់គ្នាចូលរួមធ្វើនយោបាយចង់ដល់សម្រាប់គេបើអញសម្រាប់ហេងបានអញបានដាក់នំប្រទេសតែអញ្ចឹងអីវិនអត់មានសុល5ផងហីអួតមកថាស្អីមកអោពីកាន់ប្រពតសាស្ត្រស្ថាបតើធ្វើអាចារ្យលាយចុំមេដាក់នំដៃសម្រាប់ខ្មែរកន្លងមកនោះមានសុល5អត់ចாហាមិនបាច់តាមបាច់រកសុល8សុល10ទេតើដែរកាន់សុល5អត់បើកាន់សុល5រឿងអីសម្រាប់មនុស្សណ៎ជឿនឹងវាសារណោះឃើញទេហីភោគ្នាអញអញគ្មានយួននៅវាខ້ອຍហា អញគ្មានយ like ួននៅក្រួយទេប៉ុន្តែសាយួនអញគ្មានចិននៅក្រួយទេប៉ុន្តែសាចិនអញគ្មានអាមេរិកកាំងនៅក្រួយទេសតអាមេរិកកោខអត់កាំងសល់5វងនោះជន់ក្បត់ជាតិអើយជន់ក្បត់ជាតិខ្លួនឯងក្បត់ជាតិឲ្យកណ្ដាលវាស្ដោកស្លាប់ខោដើរប្រាប់គេថាឯងស្លៀកអីគេអាខោអាវសាមីនោះអាខោអាវដើកនោះកៅសាមីអញ្ចឹងគេគេហៅកៅសាមីអញ្ចឹងហីប៊ីគីនី ណ៎កោអហើយវិញកាននេះកោអអញកោអសាច់ចាពេលនៅកណ្ដាលវាស្ដូកចឹងអ oi ចេះច្បាប់ទេហ្មងអ alé alé មិនដែរជំនួសវាសាឆ្ងាញ់ទេឆានទេអំណាចពុរដ្ឋនៅក្នុងច្បាប់កត្តាប្រកែករបស់ពុរដ្ឋគឺអីគឺចេះច្បាប់ហើយពេលចេះច្បាប់ហើយធ្វើអីគោរពច្បាប់ដល់ចេះច្បាប់តើខ្លាយទៅជាអី កេះទៀនទៀតវ៉ាទេហ៊ានទៀនទៀតវ៉ាទេបើភាពធៀបអ្នកអត់ចេះច្បាស់វិញឃើញប៉ូលីសចរាចរជីកិច្ចឬក៏ជីករកបើអ្នកចេះច្បាស់វិញជីកិច្ចឬក៏ជីករកយើងមិនដឹងអត់ទេណាអ្នកខ្លះហ្នឹងអត់ចេះច្បាស់ពីប៉ុណ្ណេះខ្លះហានជីករកប៉ុណ្ណេះយើងនិយាយជីកទូទៅជំនួសភាសាខ្ញុំសូមបញ្ចប់នៅឃ្លានេះត្រឹមប៉ុណ្ណេះថាបើចង់ដឹងតើកតាបកិច្ចពលរដ្ឋមានអីកតាបកិច្ចមន្ត្រីមានអីខ្លះ បងមកចាស់សំណួរអើយនៅក្នុងប្រទេសប្រជាធិបតេយ្យកតាបកិច្ចពលរដ្ឋគឺត្រូវតែតាមដាននីតិបញ្ញត្តិនីតិប្របတ်នីតិតឡាការឲ្យជាប់ចំណាយឲ្យមានដាក់នាមវិញត្រូវអនុវត្តកតាបកិច្ចរបស់ខ្លួនគឺធ្វើឲ្យនីតិបញ្ញត្តិនីតិប្របတ်នីតិតឡាការឯកការេតដូចដូចពួកគ្នាតែបើសួរសំណួរដូចបងតលីងណាស់ពិបាកឆ្លើយបងវាតលីពេកទ្រីពេកអញ្ចឹងខ្ញុំសូមឆ្លើយប្រ pend អំបញ្ញមិញទី1ពលរដ្ឋខ្មែរជាអ្នកគោរពច្បាប់ ឯមន្ត្រីជាអ្នកអនុវត្តច្បាប់ទី2ពលរដ្ឋខ្មែរត្រូវតាមដានការអនុវត្តនីតិបញ្ញត្តិនីតិប្របានីតិតឡការឯករេដដាច់ឡើងគ្នាឯមន្ត្រីរេជការឯមីដំណំមិនតែដំណំនេះមន្ត្រីគ្រប់គ្រប់វិស័យត្រូវតែអនុវត្តឲ្យបាននីតិបញ្ញត្តិនីតិប្របានីតិតឡការឯករេដដាច់ឡើងគ្នាបង Account ពាសាថៃបើបងអាចបញ្ជាក់បានតែដោយសារតែរឿងយូរដែរហើយខ្ញុំសូមបញ្ជាក់នៅគំនិតដែលបងបានសួរបងថាបើយើងចេះ ច្បាប់សន្តិភាពហើយតើគួរធ្វើអអ្វីបងតាមពិតតេតងជាមួយនឹងចំណុចនេះបើយើងចេះច្បាប់ហើយតើយើងគួរធ្វើអអ្វីបងអឺធ្វើអអ្វីបន្តទៀតតាមពិតมันពិបាកឆ្លើយទេប៉ុន្តែដេះងាយហេតុអីបានជាมันពិបាកឆ្លើយបើសិនជាបងបានចេះច្បាប់ហើយបងដឹងដោយស្ vai ប្រវត្តិថាបងត្រូវធ្វើអអ្វីបន្តទៀតហើយឧទាហរណ៍ បបងដឹងបបងចេះច្បាប់នឹងហើយហើយដឹងថាច្បាប់នឹងគឺមិនទាន់បានអនុវត្តព្រមៗ100%ទេហើយបងចេះច្បាប់នឹងទៀតតើបងនៅអង្គុយដកដង្ហើមចូលឬក៏បងរោគវិទិសាស្ត្រនៅក្នុងការទៀមទាតូវាដូចគ្នាជាមួយនឹងកិច្ចប្រព្រឹត្តសន្តិភាពទីក្រុងប៉ារីសថាបើចេះកិច្ចប្រព្រឹត្តនេះហើយគឺជំហានរបស់យើងទៀមទាតូវាប៉ុន្តែជំហានទៀមទាតូវាជាជំហានក្រោយអ្វីដែលជាជំហានដ៏សំខាន់ដែលពួកយើងត្រូវតែធ្វើ ចេះហើយសួរថាតើចេះច្បាប់នេះចេះដោយរបៀបណាបើអត់មានអ្នកអប់រំអត់មានអ្នកផ្សព្វផ្សាយអត់មានអ្នកដាក់នៅតាមបัญជូរនៅតាមទូរទស្សន៍នៅតាមប្រព័ន្ធនានាដើម្បីឲ្យយើងរៀនឬក៏អត់មានអ្នកបង្រៀនយើងសូមចាប់ផ្ដើមដោយខ្លួនឯងដូចតែពួកយើងថ្ងៃនេះបានជួបគ្នាដោយពួកយើងម្សិលមនេះពីម៉ោង5កន្លះ7កន្លះនេះបានជួបជជែកគ្នាគឺជាវិធីសាស្ត្រនៅក្នុងការរៀនអំពីច្បាប់ដែរពេលដែលយើងរៀនចេះអំពីច្បាប់ ជ <m> ំនឿគឺយើងទៀមទាតបរបស់ ང་ ឯងក៏ប៉ុន្តែអ្វីដែលយើងត្រូវតែផ្ដោតសំខាន់គឺចេះកិច្ចប្រំប្រែងលបងលបងជីវិតមិនទៀងដោយភ្លៀងដើមឆ្នាំកម្ពុជាក្រោមថ្ងៃនេះថ្ងៃនេះលបងកម្ពុជាក្រោមច្រើនអង្គណាស់អូប្រគុណណាស់លបងលោកប្អូនលោកអើក្តីស្រមៃរបស់ពួកយើងគឺខ្មែរនៅទីណាក៏នៅតែជាខ្មែរដែរ ទុបីជាលបងបុះទៅហើយតែសារជាតិជាខ្មែរមិនបានរលាយចេញពីលបងទេមិនមែនបុះជាប្រសងហើយអស់ម៉ៃអស់អឺឯណាមិនមែនបុះជាសងហើយអស់ជាតិសាស់អស់ពុយសាស់ឯណាអ្នកដែលថែរក្សាពុយសាស់ខ្មែរគឺប្រសងនឹងហើយបើគ្មានប្រសងទេមានវត្តមានសាលារៀនមកពីណាកន្លែងណាមានវត្តកន្លែងនឹងមានសាលារៀនដូច្នេះលបងអា លបងមានវិធីសាស្ត្រ3យ៉ាងដើម្បីបានសៀវភៅកិច្ចប្រុំភៀងសន្តិភាពទីក្រុងប៉ារី1ពួកខ្ញុំប្រកាសនារអាចផ្ញើទៅប្រទេសយួនបានទី2លបងអាចយកទៅ print ពួកខ្ញុំប្រកាសនារអាចផ្ញើជា soft ជូនលបងតាម messenger លបងជួយបញ្ជាក់ទី3បើមានបងប្អូនខ្មែរកម្ពុជាក្រមណាឡើងមកដល់ភ្នំពេញឬក៏មកដល់មកដុំជ្រៃធំកោះធំលងបិណ្ឌអីបើវត្តអី ប្រាប់ពួកខ្ញុំប្រកាសករណីនឹងផ្ញើទៅដល់នោះឲ្យឲ្យគាត់យកត្រឡប់ទៅវិញចុងក្រោយពួកខ្ញុំនឹងទៅលេងលបងថ្ងៃណាមួយឆាប់ឆាប់អាចអាចមើលតាមទូរស័ព្ទក៏បានដែរអាចអាចមើលតាមទូរស័ព្ទពួកខ្ញុំបានបង្ហោះនៅក្នុងទំព័រនេះដែរសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីលបងអាចមើលបន្ទាត់ណាមិនស្ូវយល់ទេរឿងដែរលបងចំណេញចំណេញទៅឲ្យគោលការណ៍ដែរពួកខ្ញុំធ្វើរាល់ថ្ងៃមានតែ២ទេសិលសមាធិបញ្ញា នេះគឺជាគោលការណ៍ទី1ពួកខ្ញុំកាន់ខ្ជាប់ខ្ជួនព្រោះបរទេសឆ្លៀនពៀនធ្វើយ៉ាងម៉េចឲ្យយើងអង្គុយជេរគ្នាខាត់ពេលការពៀជាតិអរលីងឲ្យយើងខឹងតាប់ប្រមល់ខោចិត្តខោចិត្តមួម៉ៅផ្ដៅក្រហាយយើងបាត់បង់នៅសតិសម្បัญជាញ្ញាអរលីងអញ្ចឹងលបងមានពីព្យាជាងពួកខ្ញុំប្រកាសណ่าបានទៅហើយលបងមានសិលសមាធិបញ្ញាហើយស្ sạch លបងនៅតែច្បាប់ទីតាលបងនៅតែចេះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសទីតា ចេះច្បាប់និងអត់ចេះច្បាប់មួយណាជួយជាតិបានមានតែលបងជាអ្នកសម្រេចចាត់ឲ្យប៉ុន្តែអរគុណណាស់លបងហើយលបងយាវផងលបងបានមើលពួកខ្ញុំប្រកាសណាស់យូរហើយក៏កម្ពុជាក្រោមដែរហើយខ្ញុំជឿថាប្រលឹងលោកតាសឿនគួយនៅក្បែរពួកយើងគ្រប់គ្នានៅណាដែលកាន់ព្រះពុទ្ធសាសនាអ្នកនោះគឺជាអ្នកដែលបានថែរក្សាប្រលឹងបុព្វការខ្មែរ បើគ្មានបុព្វកបរខ្មែរទេមិនសល់ទេទឹកដីនេះនោះយួនក៏ចង់បានសៀមក៏ចង់បានចិនអាមេរិកកាំងមកទម្លាក់ក្របែកសុទ្ធតែចង់បានយើងគេមកហ្នឹងគេមិនមកសំឡាប់យើងនេះគេចង់បានយើងតែគេដណ្ដើមគ្នាទឹកដីខ្មែរជាជွញពលរដ្ឋខ្មែរមន្ត្រីរាជការខ្មែរដែលអនុវត្តច្បាប់ជាសច្ចមេតំណងខ្មែរជាប៉ាំងតោជាកំបិតភកៈជាពូថៅឯជុនក្បត់ជាតិឯបរទេសឈ្លានពាន គឺនិយាយអ្នកកាន់កំបတ်កាន់ពូថៅនឹងហើយអញ្ចឹងហើយបាននិយាយគេថាខ្មែរសម្លាប់ខ្មែរព្រោះកំបတ်ប៉ាំងតោកំពូថៅផ្កាក់សត្វតែជាមេរក្នុងខ្មែរមុនត្រីថ្លាក់ក្រមនៅសម័យលុនណលនៅសម័យខ្មែរក្រមគេយកមន្ត្រីធ្វើការងារនៅសម័យលុនណលយកសំឡាប់កៅគេគេចោទថាម៉េចទេសត្វតែពួកអាមេរិកគេមិនថាសម្លាប់ខ្មែរទេគេសម្លាប់អាមេរិកនៅសម័យចុង76 77គេថាសម្លាប់យួនគេមិនសម្លាប់ខ្មែរទេគេសម្លាប់យួនតែស្លាប់តែខ្មែរ 7989គេថាสําหรับចិនสําหรับអាមេរិកកាំងតែឆ្លាប់តែខ្មែរជនរួមភាសាដល់ពេលវេលាដែលយើងប្រើប្រាជ្ញាហ្នឹងសិលសមាធិបញ្ញានេះគេធ្វើខ្ជឹះធ្វើភ្លៀងនៃកើតគេជេរយើងជេរទៅអ្នកឯងឲ្យយើងជេរគ្នាអ្នកឯងកំពុងបំផ្លាញព្រះពុទ្ធសាសនាអត់ជេរអ្នកឯងចង់បំផ្លាញប្រលឹងរបស់យើងនេះជាប្រលឹងវបត្តិសិលសមាធិបញ្ញាគឺជាប្រលឹងវបត្តិវបត្តិធរលត់ជាតិលុយឲ្យ រលីយណ anyway> ៎ណាជួយខ្មែរបានពឹងយួនឲ្យជួយអត់ទេពឹងយួនខាងតំបងអាមេរិកកាំងឲ្យជួយខ្មែរ70 75ខ្មែររលីយណ่ะយួនខាងតំបងឈ្នះយួនឈ្នះពឹងចិនប្រិមາກីនឹងយួនខាងជើងដើម្បីចូលមកវៀតកង់វៀតមិនចូលមកដើម្បីដេញអាមេរិកកាំងនឹងយួនខាងតំបងយួនខាងជើងឈ្នះយួនឈ្នះទៀតចាញ់មកយួនរហូតចិនវាយគ្នាជាមួយអាមេរិកកាំងលើលើតតីខ្មែរចិនឈ្នះបរទេសឈ្នះ អម <si ្រែកកាំងឈ្នះបរតិឈ្នះខ្មៃចាញ់រហូតឈប់ពឹងបរតិឈប់ពឹងទៅពឹងសិលសមាធិបញ្ញាពឹងចាប់ជាតិនិងចាប់អន្តរជាតិវាជាអិកសាគុលការពត់អអ្វីថាការពត់ចាប់ការពត់ទេជំនួសមិសាតើចាប់ការពត់ទេបងលនចាប់ការពត់ទេបងអានសារាំងមនុស្សចេះក្បត់តែចាប់មិនចេះក្បត់ទេសិលសមាធិបញ្ញា អក្កេសក្បាត់មនុស្សទេមនុស្សទីតោដែលក្បាត់សិលសមាធិបញ្ញាណោះតោះរបស់ដែលមិនអាចក្បាត់មនុស្សបានគឺច្បាប់របស់ដែលមិនអាចក្បាត់មនុស្សបានគឺសិលសមាធិបញ្ញាជឿមេដកនំតាមេដកនំនឹងមានសិលសមាធិបញ្ញាទេមេដកនំនឹងយកច្បាប់ជាច្បាប់អំដាជាតិឲ្យប្រើទេណោះបងហងសិនហេងបងសំសានប្រកាព្រេងតោះសុភីមានសំនួរណ៎ទៀត សុំបញ្ជាក់រឿងដែលបងមានសិភៅឲ្យប៉ុន្តែអានអត់ច្បាស់ពុកខ្ញុំចង់បញ្ជាក់បែបនេះពុកខ្ញុំបានអានធ្វើជាវីដេអូសម្រាប់បងប្អូនដែលអត់ចេះអក្សរនិងសម្រាប់ ការដែលមើលនៅក្នុងសិលព្រះនឹងអត់ច្បាស់ហើយទី2គឺពួកខ្ញុំបានបើកសម្រាប់បងប្អូននៅក្នុងការសួរបានន័យថាពាក្យខ្លះអត់ច្បាស់ហើយអត់យល់អំពីពាក្យនឹងអត់យល់អំពីខ្លឹមសារនឹងពួកខ្ញុំធ្វើទៅព្រឹកៗនៅក្នុងការជជែកវេញឯងអំពីពាក្យនីមួយៗហើយនឹងអំពីខ្លឹមសារទាំងមូលហើយពួកខ្ញុំបានធ្វើការបកស្រាយនៅត្រង់អបសម្ពន្ធទី5ទំព័រ207ហើយសម្រាប់អ្នកដែលមានសំណួរ ទេតងនឹងអត់ច្បាស់ឬក៏អត់យល់ពាក្យនឹងខ្លឹមសារអាយសេសេសួរនៅទីនេះបានអាចសេសេសួរចូលទៅក្នុងเพจនទីសញ្ញាសន្តិភាពទីក្រុងព្រះក៏បាននឹងអាចសេសេពេលផ្ដោតផ្ដាល់តែម្ដងគឺម៉ោង7កន្លះម៉ោង8កន្លះពេលព្រឹកៗហើយនឹង ជំនួបផ្សេងទៀតណោះបងបងសុនីផាន់ពួកខ្ញុំបានបច្ច័យហើយចាំស្ដាប់ដល់ម៉ោងវិញពាក្យប៉ុនជាមួយនឹងបងសួររឿងកោះត្រល់អាចយកមកវិញបានដែរទេប្រហែលជាម៉ោង6កន្លះបន្តែថាពេលដែលចប់វីដេអូនេះបងអាចចុចហួរដល់ត្រឹមនេទី1ម៉ោងឬក៏1ម៉ោងលើសតិចតួចពួកខ្ញុំច្រើនឆ្លើយនៅត្រង់ចំណុចនេះរួចហើយចាំបងស្ដាប់ឡើងវិញចុះហើយនឹងមានចំណុចទៀតទេ នៅលបងខាងកម្ពុជាក្រោមប្រកាសណាសុំបញ្ចាក់ឡើងវិញលបងចង់ឲ្យពួកខ្ញុំប្រកាសផ្សាយបែបណាជួយបញ្ចាក់ជាខមមិនឬក៏ផ្សាយសារចូលមកក្នុងទំព័រសន្ធិសញ្ញាសន្តិភាពទីកុងប៉ារីមុកពួកខ្ញុំប្រកាសនឹងចាត់ចែងឲ្យបងប្អូនផ្សាយទៅលបងឲ្យបងបងបុណ្យសារ៉នទឹកចិត្តចូលជ្រមុជហើយបងជួយប្រាប់ញ៉េះវិញចាស់ធ្វើយ៉ាងម៉េច ក៏ឲ្យឆ្លក់ទឹកងប់ជីជាងមកប្រាប់ពូខ្ញុំថាទឹកចិត្តចូលច្រមោះឥឡូវអញ្ចេះប្រើពេល20ឆ្នាំប្រាប់គេថាទឹកចិត្តចូលច្រមោះហើយ20ឆ្នាំក្រោយទឹកនៅតែចិត្តចូលច្រមោះដដែលហើយងាស់ទាំងអស់គ្នាបងបំលែងមួយឃ្លាបងឲ្យទៅជីណែបើទឹកចិត្តចូលច្រមោះណែនេះធុងសាំងចេះឡើងចេះតោកនេះណក់នៅខាងមុខលក់ប្រហែលជា100ម៉ាយទៀតមានកោះហ่ะចេះប្រាប់អញ្ចឹងទេ រៀនយកមួយឃ្លៀបង្កើតដំណោះស្រ័យម្ដងជំនួញភាសាយើងចេះតែបន្ទោម៉ែឲ្យយើងជីដូនជីតាយើងថាអត់ចេះអីទើបដីរួយទើបផ្កែស្លាប់ច្រើនហើយចាស់យើងឈប់ចាល់មកទៀតនៅអង្គុយជាម៉ែឲ្យខ្លួនឯងជីដូនជីតាខ្លួនឯងថាអត់អត់ប្រយោជន៍ហើយបន្តមកខ្លួនឯងខ្លួនអាចធ្វើមួយទៀតអង្គុយខុសចិត្តអង្គុយខុសចិត្ត ហួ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 អីវាហឺហាដល់កៅចេះតាំងគួយអត់ចូលរួមបង្កើតផលសងចង់បានតែផលជឿហេតុផលនេះជុំរួមភាសាអត់ធ្វើអីសោះស្អែកបានអីហាស្អីក៏អត់ធ្វើដែរហូបក៏មិនហូបឈូកក៏មិនឈូកស្អីឡើងសល់អីហើយចាស់ឆ្នាំក្រោយសល់អីស្អីក៏មិនធ្វើដែរ អត់ផ like ឹកត3ថ្ងៃងាប mm -hmm. ់អត់ហូបត7ថ្ងៃស្លាប់សល់អីសល់សាសប់កុំទាំងងាប់ដូចតែគ្នាណាលោកអំភូមិដែរហ៎លោកអំភូមិដែរដូចជាបាត់បាត់យូរណោះណាហ៎តដីសារតែពួកខ្ញុំនឹងត្រឡប់ទៅភ្នំពេញចឹងពួកខ្ញុំនឹងអាចបញ្ចប់ត្រឹមម៉ោង7កន្លះតែម្ដងអត់បានអត់បានលឺដូចសាប់ដងទីចំនួនភាសា ក៏ប៉ុន្តែថ្ងៃនេះគឺដូចតែបានកំណត់អញ្ចឹងថាជាជាងអង្គុយបន្ទោសមេដឹកនាំថាអត់ល្អយើងទៅតែធ្វើខ្លួនឯងឲ្យល្អសិនជាជាងបើអង្គុយបន្ទោសម៉ែឪជីដូនជីតាយើងមិនល្អយើងទៅតែធ្វើខ្លួនឯងឲ្យល្អសិនហើយចាស់យល់ពាក្យល្អឬនៅណាជឿរួមភាសាយល់ពាក្យល្អឬនៅដឹងថាអត់ល្អប៉ុន្តែដឹងថាល្អអត់តើអង្គុយជីគេថាគេភ្លើប៉ុន្តែដឹងថាធ្វើយ៉ាងម៉េចឆ្លាតនៅ បើអត់ដឹងថាធ្វើយ៉ាងម៉េចឆ្លាតទេដឹងត្រឹមតាគេភ្លឺឯចាស់ធ្វើស្អីហ្នឹងពួកយើងមានកំណត់ទី3មុននឹងបញ្ចប់ដោយសារតែមានដូចជាអត់មានសំណួរអីចាស់នេះសភាតាពលរដ្ឋខ្មែរគួរធ្វើអ្វីខ្លះដើម្បីបង្កើតស្នាដៃទុកឲ្យកូនខ្មែរចំនួនក្រោយមួយចំណុចពីរចំណុចមកយើងអាចຕ້ອງបញ្ចប់បានហើយខ្ញុំសូមលើកយកនៅត្រង់ចំណុចថាតាពលរដ្ឋខ្មែរធ្វើអីគឺពលរដ្ឋខ្មែរបំពេញតួនាទីចាតាពលរដ្ឋខ្មែរធ្វើអីដើម្បីបង្កើតនៅស្នាដៃ ពិសេសបានបញ្ជាក់ឲ្យថាបងអង្គុយជេចំនួនអង្គម្ដាយចំនួននិយាយតារបស់យើងដដែលបងអង្គុយខកចិត្តខូចចិត្តចុះថាឥឡូវនេះយើងនឹងប្រើពេលវេលាយើងនឹងប្រើទុនធានធ្វើអីដើម្បីបនសលជាស្នាដៃខ្ញុំសូមលើកនៅចំណុចមួយគឺការចូលរួមនៅក្នុងការឆ្វេងយល់អំពីច្បាប់ដោយបងហងសៀងហេកបានបញ្ជាក់ថាបងគឺសិតនៅក្នុងដំណាក់កាលថាសក់ពីពណ៌បាត់តទៅហើយនៅរៀនគឺអត់ងាយចេះទេប៉ុន្តែ អាយុដែលជាការខិតខំរបស់ជំនាន់ពួកយើងនេះមិនថាតែបងអាយុ2ឬក៏3ជួរពីពួកខ្ញុំប៉ុន្តែជាការរៀនអំពីច្បាប់មួយនេះគឺពិតជាការចូលរួមសង់មូលដ្ឋានគ្រឹះនៅពេលដែលយើងចង់ឲ្យច្បាប់មួយទាំងមូលអនុវត្តព្រមត្រូវតាមដំណើរការរបស់ច្បាប់ទាំងអស់នោះយើងត្រូវតែចាប់ផ្ដើមសង់ឲ្យចឹងជំនាន់ដែលពួកយើងខំរៀនរៀនមិនចេះក៏ដោយរៀនចេះតិចក៏ដោយពិបាកនៅក្នុងការរៀនក៏ដោយតាមវ័យដែលពួកយើងខខ្នាក៏ដោយប៉ុន្តែ យើងពិតជាបានបនសល់ស្លាកស្នាមបនសល់ជាមូលដ្ឋានគ្រឹះទៅដល់ចំនួនមួយទៀតនៅក្នុងការដែរពួកគេយកច្បាប់នោះទៅធ្វើការទៀមទាត់តវ៉ាអញ្ចឹងខ្ញុំសូមលើកយកចំណុចមួយត្រង់ថាដើម្បីបង្កើតផ្សារដែរគឺយើងត្រូវតែចូលរួមធ្វើជាពលរដ្ឋនីតិរដ្ឋ យើងចំនួនយើងត្រូវទៅចូលរួមជជែករំលែកអំពីច្បាប់ចូលរួមជជែកអំពីច្បាប់បើដឹងថាគេជជែកអំពីបញ្ហារបស់បកគោលបើដឹងថាគេជជែកអំពីបញ្ហារបស់គណៈបកបើដឹងថាគេជជែកអំពីបញ្ហាណាដែលមិនមែនជាជាតិ គឺជាតិគឺអធិបតេយ្យភាពគឺនយោបាយក្នុងក្រៅប្រទេសជាតិគឺបរណភាពព្រំដែនទឹកគោកនិងអាកាសជាតិគឺប្រយោជន៍របស់ពលរដ្ឋសេដ្ឋកិច្ចសង្គមធម៌វប្បធម៌គឺសុទ្ធតែជារបស់ជាតិយើងចូលរួមនៅក្នុងការប្រើប្រាស់ទុនទានរបស់យើងជជែករឿងទាំងអស់ហ្នឹងប៉ុន្តែបើក្រៅអំពីរឿងជាតិ គឺយើងអត់ចូលរួមជជែកនេះគឺជាការបនសល់នៅស្នាដៃបនសល់មូលដ្ឋានគ្រឹះសម្រាប់ចំនួនបន្ទាប់គឺគេត្រូវយកមកធ្វើការកសាងបន្តហើយសូមភ្ជាប់នៅសិលសមាធិនិងបញ្ញាផងពីព្រោះបើសិនបើយើងគ្រាន់តែរៀនច្បាប់យើងអត់បានអនុវត្តសិលសមាធិបញ្ញាយើងអាចយក ការដែលយើងចេះច្បាប់នឹងត្រូវធ្វើការទៀមទាត់តបឲ្យអនុវត្តបានទេប្រហេតជាយើងគាត់តែឈានមួយជំនៀនឬក៏ពីរជំនៀនឬក៏ត្រឹមតែដល់នៅពាកកណ្ដាលផ្លូវដោយសារតេកាអសិលធរដោយសារតេអបញ្ញានិងសមាធិនេះយើងនឹងបោះបង់ចោលដោយឯកឯងអញ្ចឹងសូមបញ្ជាក់ចំណុចទី1នេះគឺការដែលចូលរួមធ្វើជាពលរដ្ឋនីតិរដ្ឋគឺចាប់ផ្ដើមឆ្វេងយល់ច្បាប់ចេញពីពួកយើងទៅ ចង់ស្ដាប់ខ្ញុំទៀតទេវាអត់ទេសូមជម្រាបលាបងរក្សាកម្ពុងឆ្នាំប្រូសាវ៉េឌីទសេថាផ្ទុយនឹងអាក្រក់គឺល្អចាប់បើអត់ដឹងថាល្អស្អីផងមិនចេះដឹងថាផ្ទុយនឹងអាក្រក់គឺល្អមើមើផ្ទុយនឹងអាក្រក់គឺល្អឧទាហរណ៍ថាអំពើពុករួយអាក្រក់ទេអាក្រក់ហេចាស់ធ្វើមកឈប់ពុកឈប់ប្រព្រឹត្តអំពើពុករួយអត់ដឹងហ៎ដឹងថាធ្វើអំពើពុករួយអាក្រក់ តែដឹងធឺមិនល្អទេអត់ដឹងមិនមិនក៏ដឹងថាធឺអង្គភូមិលួយអាខ្នាអាភូមិអង្គលួយអាខ្នាមែនហើយចាំដឹងធឺមិនអត់អត់ពុកលួយទេអត់ដឹងអាហ្នឹងមិនអត់ដឹងដែរហ៎ពេលតែធឺសបត្តិកំណត់យកលួយឲ្យគេ20000ហើយប្រាប់ថាងុខ្ញុំជួយពូឯងមិនឃើញពូឯងខំប្រឹងណាស់ចិញ្ចឹមជូនក្បត់ជាតិម្នាក់ដូចចិញ្ចឹមដង្កូវដួងឲ្យស៊ីដើមស្វាយដែលយើងខំដាក់ដើមស្វាយជាជាតិ យកចិនចា nah. I I ំឌួងឲ like ្យស៊ីดำស្វាយមិនក៏ថាស្រាំងดำស្វាយអញខំបានផលដុល្លារហើយចាឌួងកំពុងស៊ីស្វាយមិនក៏មិនស្កើចេញចិនចាំទៀតចាញ់បោកឌួងខ្លួនអញដល់ដល់តាអក្រក់វាដល់ល្អរៀនឲ្យស្គាល់ល្អស្គាល់អក្រក់ថ្មែប្រាប់យើងអញ្ចឹងណាវាអត់ស្គាល់ល្អអត់ស្គាល់អក្រក់ស្គាល់តែអក្រក់អត់ដល់ល្អយ៉ាងម៉េចទៅផងធ្វើម៉េចទៅស្អប់អក្រក់ណា តើល្អធ្វើយ៉ាងម៉េចបើអត់ដឹងឥឡូវពួកខ្ញុំឲ្យជាវិធានហើយតើចេះច្បាប់ໃຜនឹងអត់ចេះច្បាប់មួយណាងាយគេធ្វើបាបជាងគិតខ្លួនឯងទៅមានសិលសមាធិបញ្ញាមួយណាមានសិទ្ធិអីសុខភាពធៀបជាមួយនឹងអត់មានសិលអត់មានសមាធិអត់បញ្ញាគិតខ្លួនឯងទៅ ប៉ុន្តែខ្ញុំមានគ្នាច្រើនក្រោយមួយជួនជួនរួមភាសាតើយើងទៅធ្វើយ៉ាងម៉េចដើម្បីឲ្យកូនយើងឲ្យចៅឲ្យទួតលួតលៀខ្មែរចំនួនក្រោយអាចថែរក្សាទឹកដីដែលកម្ពុជាមានហើយនឹងដណ្ដើមទឹកដីដែលគេលួចឆក់ប្លន់ដល់ខុសច្បាប់វិញអាគេយកទៅស្រោចបាបយើងយកវិញបានទេតែប៉ណ្ដងតោណាមិនបានអត់បានទេតែទឹកដីដែលបាត់បង់ខុសច្បាប់អាចយកមកវិញបានជួនរួមភាសាតើខ្មែរស្លាប់ជាង3លាន ញ OCH ៀមខ្មែរដោះហោទូតទាំងប្រទេសចន្លោះពីឆ្នាំ1970ដល់ឆ្នាំ1990តើគាត់ហោដើម្បីអីចន្លោះពីឆ្នាំ70ដល់75 3សែន70000នាក់ដែលត្រូវបានទម្លាក់ក្របបែកដល់អមេរិកក្នុងយួនខាងត្បូងយួនខាងយើងតើស្លាប់ដើម្បីអីអ្នករត់ក្របអ្នករត់ក្របប្រសង់ទាំងទាំងទាំងឡាយដែលបានសឹកដោយរឿងរាវសង្គ្រាមការទម្លាក់ក្របបែកនៅតាមព្រំដែនយួននៅទូសវត្ត70 តើគាត់អរត់ដើម្បីអីតើខ្មែរស្លាប់2ឆ្នាំ75 79 3ឆ្នាំ8ខែ20ថ្ងៃតើគាត់គាត់ទាំងអស់ស្លាប់ដើម្បីអីទិរុនកម្មការបង្អត់อาសក្តិឈឺចាប់ការបាត់បង់គ្រួសារ3ឆ្នាំ8ខែតើគាត់ស្លាប់ដើម្បីអីចាស់79 89រឿងកត5ផងរឿងកេនទ័ពរឿងកេនធ្វើសង្គ្រាមការកាប់សម្លាប់គ្នាតើពួកគាត់លះបងដើម្បីអី ដើម្បីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23ដុល្លារ91ពេលដែលកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនេះកើតឡើងខ្មែរ4ភាគីត្រូវគ្នាខ្មែរលោកហ៊ុនសែនខ្មែរសម្តេចសែននោះខ្មែរលោកតាស៊នសាននិងខ្មែរលោកពលពតត្រូវគ្នាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីជាឯកសារបង្កើតឯករាជ្យជាតិកាត់កិច្ចព្រមព្រៀងឲ្យអូនតាចូលមកដល់ស្រុកខ្មែរឲ្យអង្គការសហប្រជាជាតិចូលមកដល់ស្រុកខ្មែរដេញយួនដេញចិនដេញអាមេរិកកាំងដេញធៀមដេញបរទេស បង្កើតនៅច្បាប់រដ្ឋធម្មនុញ្ញឯកពលភៀងសន្តិភាពទីកម្ពុជាបង្កើតរដ្ឋធម្មនុញ្ញជាច្បាប់កំពូលរបស់កម្ពុជាដែលដឹកនាំខ្មែរសាប់ថ្ងៃឈាមទាំងឡាយដែលក្រាលទឹកភ្នែកនឹងញើសទាំងឡាយដែលក្រាលដើម្បីពួកយើងថ្ងៃនេះតើយើងបានយករបស់នេះយកមកបន្តទៀតហើយឬនៅ?ហា?ឬក៏នៅតែចូលមកទៀតកាញ់ជឿធ្លុះយកមៀសមួយដុំយកមកធ្វើជាថ្មសំលៀកកបិតឆ្វាយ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 អង្គួយប្រាប់ក្តិត យកមកអង្គុយត្រាប់ក្បដមិចចឹងមេហាបរទេសឆ្លៀនពៀនវាអោណាស់វាឃើញខ្មែរយកកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសយកមកត្រាប់គូតអង្គុយប្រវិតចាំងឆ្លៀនពៀនខ្មែរមុនកាលមួយវាចង់ឈានពៀនវាលើកតបមកហ្មងឥឡូវនេះវាចង់ឈានពៀនវាទៅតែធ្វើឲ្យស្រော့ច្បាប់អន្តរជាតិគឺវាខ្លាចកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះត្រូវបានកក្រើកឡើងវាខ្លាចណាស់ ព្រោះវាចង់លีបឥឡូវនេះពីមុននោះវាចង់លีបវាយកម៉េចហីវាយកខេតណាវាធ្វើទាំងធៀមបាយយកឥឡូវឃើញតាវៃវឹបអន្តរជាតិមកកោលទូវាព្រៀមខំតែលឺសូតែមានការរំលោភសិទ្ធិមនុស្សណាអង្គការសិទ្ធិប្រជាដាក់ដំណកម្មដល់រដ្ឋាភិបាលខ្មែរព្រៀមมันធម្មតាទេពូជសាសនេះជាពូជសាសមួយដែរពិសេសប៉ុន្តែភាពពិសេសនេះកើតចេញពីឈាមខ្មែរញើសទឹកព្រៃដែលកើតមុន91ជំនុំរួមភាសាលំមុំដល់ពេលដែលយើង ជាពុទ្ធសាសនានឹងគុណសងគុណអ្នកដែលស្លាប់បង្ហូរឈាមបង្ហូរទឹកនេះដើម្បីយើងហើយត្រជាទឹកភ្នៃទឹកបានកាត់ឡើងដោយនៅការសរសេរនៅផ្ទាំងប្រសាទអង្គរអញ្ចឹងរឿងរាមកេរបានសរសេរអំពីដំណើរការនេការដែលពុទ្ធសាសនុរស់នៅក្នុងដំណាក់ការសម័យអង្គរថាមានត្រជាទឹកភ្នៃទឹកអាចមួយទឹកអាចហោះហើរដល់ល ুই អាកាសបានឥឡូវ Facebook ជួយយើងគ្រប់សព្ទ បងប្អូននៅបារាំងនៅកាណាដានៅអាឡឺម៉ង់នៅស៊ុយអែតទូទាំងសកលលោកមືពួកខ្ញុំនិយាយបានទីតើខ្មែរកម្ពុជាក្រោមផងខ្មែរកម្ពុជាក្រោមផងពិបាកវេទនាណាស់ណានោះនៅក្រោមការគាបសង្កត់របស់យួនតែអ្នកទាំងអស់គ្នានៅតែប្រើ Facebook ក្នុងការមើលពួកខ្ញុំបាននេះតែបន្តជាតែបការឡើងហើយបងប្អូនជឿអីជំនឿសតវត្សទី12ខ្មែរលិចផុតគេនៅក្នុងតំបន់អាស៊ីអាស៊ីប៉ាស៊ីហ្វិក ឥឡូវសតវត្សទី21គាត់ផ្លាស់លេខ1និងលេខ2ប្រចាំគ្នាទេជារឿងនេះទេបើជឿសក្តិសមសង្គមនៅទីហ្នឹងកុំបោះបង់សក្តិសមសង្គមចោលណាមុន91គេគ្មាន Facebook គេគ្មានអីទាំងអស់គេខំប្រឹងចង់ងាប់ចង់រសការពីត្បៃយើងឥឡូវយើងមានអ្វីគ្រប់យ៉ាងเทคโนโลยีក៏មានគេប្រុំរឿងសន្តិភាពទីកុងប៉ារីស23ដុល្លារក៏មានយុវវជនខ្មែរនៅទូទាំងសកលលោកមើលខ្មែរនៅថៃខ្មែរនៅកូរ៉េខ្មែរនៅជប៉ុនខ្មែរនៅម៉ាឡេខ្មែរនៅទូទាំងសកលលោក អ្នកពិតជាមានអំណាចបានណោះគំភ្លេចប្រតិបត្តិសិលសមាធិនិងបញ្ញាផងដល់ទៅឆ្ងាយអត់មានសិលសមាធិបញ្ញាគឺបាត់បង់ប្រលឹងវប្បធម៌បាត់បង់ប្រលឹងវប្បធម៌គឺបាត់បង់ជាតិហើយណាអញ្ចឹងពួកខ្ញុំទាំងពីរមានប៉ុណ្ណឹងបងប្អូនដែលមានសំណួរផ្សេងទៀតពួកខ្ញុំនឹងព្យាយាមអានហើយនឹងឆ្លើយឆ្លងទៅវិញលំអ온កាយឆ្វាយបង្គំលាសូមលំអ온កាយឆ្វាយបង្គំនិងជម្រាបលា